deshacer con el EP. No se me digan a cuidar, yo pagaron, yo era muy. Eso. ឆ្លងឆ្នាំនេះគេឆ្លងឆ្នាំផឹកស្រាយើងឆ្លងឆ្នាំផឹកទៅសុទ្ធប្រពោញោមញោមប្រុសស្រីគ្រប់គ្នាដែលកំពុងចូលរួមមើលញោមអត់ឆ្លងឆ្នាំគេទេញោមមានតែគេឆ្លងឆ្នាំគេសុបាយមែនតើតែមនុស្សយើងកន្លែងតែណាអ្នកមានលេះសុបាយមិញក៏សុបាយអ្នកប្រាថ្នាសុបាយដល់លេះតែសុបាយរហូតជាពិសេសអ្នកផឹកអ្នកផឹកសបូលលេះថ្ងៃឆ្លងឆ្នាំហ្នឹងតាមពិតទៅវាជាថ្ងៃដែលសបញ្ជាក់ឲ្យឃើញថាយើងជាថ្ងៃដែលយើងលេងសូវហ៊ានមើលកញ្ចក់ថ្ងៃឆ្លងឆ្នាំមានន័យទៅចឹងព្រោះណាមើលកញ្ចក់ទៅដូចថាទទួលប្រងខ្លួនឯងថាវាយ៉ាងម៉េចថ្ងៃឆ្លងឆ្នាំគឺជាថ្ងៃដែលយើងវាចាស់ជាងមុនរឿងដែលត្រូវធ្វើហ្នឹងមានន័យថាវាចាប់ដើមត្រូវបញ្ញាប់ណាពេលវេលាវាអស់ហើយប៉ុន្តែមនុស្សយើងចម្លែកដែរមនុស្សយើងគិតតាមពិតគិតអីប្លែកចូលចិត្តធ្វើអីប្លែកណាញោមគិតថាឆ្លែកទេដូចថ្ងៃឆ្លងឆ្នាំឆ្លងអីចឹងគាត់វិញឆ្នាំមួយទៅឆ្នាំមួយវាបានន័យថាយើងវាអាយុច្រើនអាយុច្រើនមានន័យថាសម្បត្តិ3យ៉ាងរបស់មនុស្សមកដល់ហើយមរតកអ្វីដែលមិនចង់បានហើយត្រូវតែបានណាការតែមរតកប្រចាំជីវិតចាស់ឈឺហើយស្លាប់ហើយរឿងដែលត្រូវធ្វើចាប់ផ្ដើមពេលវេលាខោចប៉ុន្តែមនុស្សទៅជាយកថ្ងៃហ្នឹងជាថ្ងៃសុបាយវិញប្រហែលជាខំសាងរឿងសុបាយសុបាយដើម្បីបំភ្លេចទាំងដូចថាវាប្រឡប់ចិត្តប្រឡប់ថ្ងៃសោកហ្នឹងទៅកូននាំនេះបកកើតរឿងសុបាយទៅមរុយយើងធ្វើអីប្លែកមែនអាត្មាលើករឿងមួយទៀតខ្ញុំដែលប្លែកណាដូចខ្ញុំដែលឃើញថ្ងៃខែឆ្នាំទាំង12ទេមីម្មែចលការជូតឆ្លូវខាថោះរោងមសាញ់ណាມັນយើងយកមនុស្សហ្នឹងទៅតាំងថ្ងៃកើតហើយយកសត្វដេឆានទៅជាតួតំណាងមមីសេះមមែចរការជូតឆ្លូវខាថោះខ្ញុំមើលទៅសត្វសុទ្ធមានជ្រូកមានស្វាមានឆ្កែមានមាន់ណៃកើតឆ្នាំអីកើតឆ្នាំឆ្កែណៃកើតឆ្នាំអីកើតឆ្នាំសេះកើតឆ្នាំគោចាត់ឆ្នាំស្វាកើតឆ្នាំខ្លាកើតឆ្នាំពស់ដល់ពេលធាតវិញធាតអីធាតដីធាតភ្លើងធាតអីណាទៅទៅពេះអាត្មាជាឆ្ងល់ទេខ្ញុំគិតថាមនុស្សយើងដូចប្លែកណាអាហ្នឹងនិយាយរឿងប្លែករបស់មនុស្សបើសិនបើយើងយកមនុស្សដូចគ្នាឬថាយកទេវតាឬថាយកមនុស្សយកស្អីដែលវាក្រាន់បាវជាងយើងណាបើមិនក្រាន់បាវជាងយើងយកអបហេយើងយកជាតួតំណាងឲ្យយើងថាជាល្អដូចថាអ្នកឯងកាត់ឆ្នាំអីខ្ញុំកាត់ឆ្នាំជួនណាខ្ញុំកាត់ឆ្នាំជ័យបរមន្ធខ្ញុំកាត់ឆ្នាំស្អីទៅលុនណុលខ្ញុំកាត់ឆ្នាំពោធិកបោខ្ញុំកាត់ឆ្នាំភ្ល
្លៀងមឿងខ្ញុំកើតឆ្នាំកលាហុកគង់ខ្ញុំកើតឆ្នាំព្រះបើគូបើសិនយកបុគ្គលដែលអស្ចារអស្ចារឬយកបុគ្គលដែលមានគុណឧបការៈលើយើងជាគំរូនៃឆ្នាំណាគាត់កើតឆ្នាំណាយើងតាំងអាឆ្នាំហ្នឹងជាគំរូអាត្មាក៏ទៅថាដូចសមជាងមនុស្សវាគួរតែយកមនុស្សជាគំរូបើមិនយកមនុស្សយកទេវតាយកបុគ្គលណាដែលវាក្រាន់ជាងយើងវាទៅជានាំគ្នាជ្រើសយកឆ្កែឆ្មាគោក្របីប្រពេសេះស្វាមន់ឲ្យនាំគ្នាមកតាំងឲ្យមនុស្សប្លែកប្លែកណាមនុស្សយើងដូចថ្ងៃឆ្លងឆ្នាំយ៉ាងជាដើមគឺជាថ្ងៃដែលគិតគិតទៅចង់និយាយថាជីវិតយើងវាខោចហើយគាត់ថារស់បាន50ឆ្នាំគេថាវាសល់49អញ្ចឹងណាវាគ្មានអីគួរសុបាយទេបានមនុស្សព្យាយាមសាងរឿងសុបាយសុបាយដើម្បីបំភ្លេចរឿងនឹងនៅក្នុងការឡាយរបស់អាត្មានឹងអាត្មាចង់ចែកលេងព្រោះអ្នកឆ្លងឆ្នាំគេធ្វើអីក៏ដោយសម្រាប់លោកវិញអត់មានឆ្លងឆ្នាំអីដូចគេទេនៅតែដដែលនៅតែវត្តដែរអាត្មាចង់និយាយរឿងមួយខ្ញុំនិយាយរឿងការសុបាយការសុបាយបែបសុបាយបែបត្រូវទំនោរតាមបែបក្នុងពុទ្ធសាសនាណាតើនៅក្នុងពុទ្ធសាសនានោះលោកនិយាយពីរឿងការសុបាយអត់លោកនិយាយពីរឿងការសុបាយដែរប៉ុន្តែការសុបាយទៅតាមពុទ្ធតម្រាស់ទៅតាមមេរៀនដែលមាននៅក្នុងពុទ្ធសាសនាវាផ្សេងអំពីការសុបាយដែលយើងសង្កត់ឡើងការសុបាយរបស់យើងឥឡូវហ្នឹងចែកចេញជាពីរប្រភេទទី1គេហៅថាសុបាយបែបភ្លើតភ្លើនហើយសុបាយបែបភ្លើតភ្លើនឬភាសាខ្មែរយើងថាសុបាយដាច់ពង្រាណាសុបាយលេងគិតអីទាំងអស់អាពេលថាសុបាយភ្លើតភ្លើនចង់និយាយថាលេងគិតពីខុសពីត្រូវហើយលេងខ្វល់ហ្មងលេងងាកក្រោយហើយមិនក៏បានគឺបុកទៅដល់តែការសុបាយតែម្យ៉ាងណាចង់មិនក៏បានអត់ខ្វល់ទេអានេះគេហៅថាសុបាយបែបលេងគិតអីណាសុបាយភ្លើតភ្លើនម៉ែយើងចំណូលណារឿងសុបាយភ្លើតភ្លើនឥឡូវថ្មលើកតួយ៉ាងអ្នកផឹកស្រាមួយធម្មតាទេខ្ញុំជាតិជាមនុស្សពុទ្ធជនផងរឿងសុបាយណាណាដែលអត់ពួកមនុស្សខំប្រឹងធ្វើអីគ្រប់យ៉ាងដើម្បីតែសុបាយហ្នឹងហើយមុនងាប់ទៅវិញឆ្លៀតសុបាយសិនបើមិនឲ្យមនុស្សសុបាយទៅឲ្យណាណាសុបាយកើតមកធ្វើតែមុខស្អុយអង្គុយតែគិតរកតែរឿងទុកដាក់ខ្លួន24ម៉ោងមិនមែនមនុស្សទេមនុស្សវាត្រូវតែសុបាយយ៉ាងរឿងផឹកស្រារឿងស៊ីចុករឿងរាំច្រៀងបាទនិយាយថាវាគ្មានខុសអីទេហើយនេះអាត្មានិយាយពីរឿងច្បាប់សង្គមណាវាមិនខុសអីទេផឹកស្រាក៏មិនខុសច្បាប់សង្គមរាំច្រៀងចូលការ៉ាអូខេជប់ជុំមិត្តភ័ក្តិជប់លៀងបង្កើតកម្មវិធីពោបចុកវាគ្មានខុសអីទេអានេះអាត្មាអត់និយាយរឿងវានិច្ឆ័យពីផ្លូវចិត្តពីបាបពីបុណ្យកុសលអកុសលអីទេចង់និយាយថាបាទនិយាយតាមភាពសង្គមណាតាមច្បាប់សង្គមវាគ្មានខុសអីទេវាគ្មានចូលមេត្រាណាមួយថាអ្នកផឹកស៊ីអ្នករួមជ្រៀងទុចរិតអីផងមិនខុសអីទេមិនជាទុចរិតក្នុងសង្គមនេះប៉ុន្តែយើងមើលខ្ញុំប្រទេសគេអ្នកបង្កើតស្រាតួយ៉ាងដូចអាឡម៉ង់គេបង្កើតស្រា Beer Gensberg ឲ្យយើងផឹកប៉ុន្តែខ្ញុំមើលម្ចាស់ប្រទេសគេមើលតើគេផឹកបែបម៉េចការសុបាយមានពីរប្រភេទទី1ការសុបាយបែបកំសាន្តសុបាយបែបកំសាន្តកំសាន្តសប្បាយធ្វើមិនទេថាកំសាន្តសប្បាយចង់និយាយថាវាគ្រាន់តែយើងបង្កើតកម្មវិធីយើងសេយើងផឹកយើងធ្វើស្អីដែលវាជ
ួយបំបត្តិនៅអភិបស្មុកស្មាញរបស់យើងណាឲ្យយើងវាស្រស់ស្រាយឲ្យយើងវារីករាយឡើងវិញខាងសុបាយបែបកសាន្តប៉ុន្តែយើងដល់ច្រើនមិនអញ្ចឹងទេបរទេសដតីគេនៅបកកើតស្រាយើងផឹកពេលដែលពេលផឹកស្រាគេផឹកបែបកសាន្តគេផឹកតិចតួចថ្ងៃឆ្លងឆ្នាំក៏ដោយឡាយអីរបស់គេក៏ដោយប្រហែលជាគេផឹកមួយកែវពីរកែវវាជុំគ្នាមួយឆ្នាំគេផឹកម្ដងម្ដងបើតែគេផឹកច្រើនហ្នឹងគេថាមកអាត្មាធ្លាប់តែមើលរឿងឯណាហើយភាពជាក់ស្ដែងបានឃើញខ្លះដែរមកវងគេអញ្ចឹងគេមានស្រាគេស្រាລະបៀបដូចស្រាឆ្នាំស្រាពិសេសរបស់គេហ្នឹងប្រហែលជាមកដប់ប៉ុណ្ណាធំជាងនឹងបន្តិចប្រពន្ធវាយនេះហើយគេផឹកឡើងមកវងដល់ពេលគេចាក់ចែកលេខគ្នាទៅប្រហែលជាបានមកកូនកែវម្នាក់មកកូនកែវម្នាក់ហើយជាប្រហែលជាប្របាយនេះបាយនេះហើយគេផឹកគ្នាមកយប់ណាមកយប់គេផឹកតែប៉ុណ្ណាគេផឹកតែបន្តិចដាក់ចូលមាត់ទៅគេស៊ីសាច់ស៊ីអីទៅគេជជែកគ្នាពីរឿងនេះពីរឿងនោះពីកិច្ចការអីចឹងទៅហើយនឹងម្ចាស់ប្រទេសណាញោមអត់មែនម្ចាស់ប្រទេសច្រឡំម្ចាស់ស្រាអាប្រទេសដែលគេផលិតស្រាយើងផឹកគេផឹកចឹងដល់ពេលអញ្ចឹងស្រាដែលគេផឹកទៅវាមានចំនួនតិចប្រមាណតិចវាមិនអាចចូលទៅបំផាក់នៅឥទ្ធិពលកម្លាំងកាយរបស់គេបានទេដល់ពេលកម្លាំងកាយគេនៅមាំមួនបេះដូងគេនៅតាំងនៅល្អខួរក្បាលគេក៏វារសានៅសតិមាំមួនបានដល់ពេលអញ្ចឹងការផឹករបស់គេវាទៅជារឿងប្រសើរទៅវិញចាត់ទុកថាជារឿងប្រសើរវិញវាជួយកាត់ភាពស្មុគស្មាញវាជួយឲ្យកាយនឹងក្តៅឲ្យទៅសៃទៅសោកវារត់អីចឹងទៅណាវាទៅជាមង្គលសម្រាប់ពួកគេទៅវិញការផឹកបែបហ្នឹងជួបជុំមិត្តភ័ក្តិសម្រាប់កិច្ចការឯមួយទៅយកវត្ថុនឹងជាគ្រឿងរយៈតាក់ញាវអីចឹងមកវាទៅជាអញ្ចឹងហ៎ញោមដល់ពេលយើងមិនអញ្ចឹងទេយើងមិនមែនសុបាយបែបកំសាន្តឡើយយើងថាតែសុបាយបែបភ្លើតភ្លើតអ្នកអភិថាភ្លើតភ្លើតអាត្មានិយាយយ៉ាងខ្លះថាលេងខ្វល់អីទាំងអស់លេងមើលក្រោយហើយគឺថាទៅទៅគឺបុកទៅតែមួយយ៉ាងមកមិនក៏បានអញដឹងដឹងទៅដោយអ្នកផឹកស្រាស្រុកយើងខ្ញុំហើយបនចូលឆ្នាំខ្មែរក៏ផឹកប្របីនីជាតិយើងថាផឹកចោះបនចិនក៏ផឹកបនខ្មោចក៏ផឹកបនកឋិនក៏ផឹកចោះសីមាក៏ផឹកថាបនស្អីក៏ផឹកបនក្នុងសាសនាក៏ផឹកថាយ៉ាងចុះបនជាតិក៏ផឹកដល់តែមែនតែម៉ែអើខ្លួនឯងងាប់នឹងវាបានផឹកទៀតរលែកផឹកតតាបានដូចឆ្លងឆ្នាំចឹងថ្ងៃដែលយើងត្រូវគិតគូរមើលណាយុគចាស់ហើយរឿងដែលទៅត្រូវរឿងដែលមិនទាន់ធ្វើបានសម្រាប់ទេត្រូវធ្វើឲ្យបញ្ញាបញ្ញាបន្តិចវាគួរតែអញ្ចឹងណាតើរឿងអ្នកសុបាយភ្លើតភ្លើនឹងគេរលែកសុបាយតបានផឹកអូយវាផឹកមកពី10យប់ចាស់ចាស់ដេកលក់ទេនៅចាក់ធំបាស់រំបកាច់បកិនវិញម៉ែយើងតែម្នាក់អាចផឹកបានពីកេះម្នាក់ឯងផឹកនោមផឹកនោមផឹកនោមហ្នឹងມັນធម្មតាផឹកតែម្ដងអាចបំផ្លាញរាងកាយរបស់គាត់បានរាប់ខែគេថាសបាយអត់មានមនសការអីទាំងអស់លេងខ្វល់អីទាំងអស់ពេលតែសបាយភ្លើតភ្លើនអាត្មាចង់ចែកលេខអត្តន័យឡៃនឹងតិចមានន័យថាការសបាយដែលមិនគិតរឿងពីរយ៉ាងទី1គឺមិនខ្វល់ពីការប៉ះពាល់ដល់គេពេលថាសុបាយភ្លើតភ្លើនគឺអត់កង្វល់ទេប៉ះណាប៉ះទៅណាគេកើតទុកណាគេលំបាកណាគេរំខានណាគេកើតភាពមិនសុបាយចិត្តដោយសារខ្លួនគឺអត់ខ្វល់ទាំងអស់ដូចអ្នកចាស់ទុំបាររួមអញ្ចឹងណាបើយើងចេះគិតណាខ្ញុំពួកអ្នកសុបាយកំសាន្តគេសុបាយអញ្ចេះថ្ងៃហ្នឹងយើងថ្ងៃឆ្លងឆ្នាំណាបើបានតែសុបាយចោល
បើថាយើងមើលដែរស្រុកយើងគេដេកបោកម៉ានៅជុំវិញផ្ទះយើងមានមនុស្សចាស់អត់មេក្មេងតូចតូចទើបកើតអីចឹងវាមានអត់ពួកអ្នកឈឺអីចឹងណាអញ្ចឹងយើងមើលទៅពេលល្ងាចហ្នឹងមនុស្សវាមិនទាន់ដេកយើងរាំពីម៉ោង6ម៉ោង8ទៅយើងបាត់ណាព្រោះមករំខានគេចឹងព្រោះកាលណាយើងរាំទៅរំខានមនុស្សចាស់រំខានអ្នកឈឺពួកមនុស្សដែលសប្បាយកំសាន្តខ្ញុំនៅមានការកំណត់បែបហ្នឹងដាក់លក្ខខណ្ឌខ្លួនឯងថាការសប្បាយរបស់អញគឺមានលក្ខខណ្ឌមួយគឺថាគេមិនត្រូវក្រៅទេបើទោះជាអញសប្បាយក្នុងរូបភាពអីក៏ដោយមានលក្ខខណ្ឌមួយគឺថាគេផ្សេងផ្សេងមិនក្រៅហើយរិះសាអញសប្បាយបែបហ្នឹងខ្ញុំការថាសប្បាយបែបកំសាន្តរាំក៏រាំច្រៀងក៏ច្រៀងផឹកក៏ផឹកបានញោមមើលអ្នកស្រុកយើងញោមមិនទេអត់មានសុជីវធម៌ទេការសប្បាយរបស់គាត់អត់ខ្វល់អីទេហ្មងជួនកាលយើងទៅធំបាក់ចាក់ជាប់វត្តហ្នឹងអាលោកកំពុងតែរៀនសូត្រគាត់ចាក់ធំបាក់គ្នាគាត់វិញវិញអង្គឡូឡាស្រែកឲ្យប្រកាច់ប្រកិនមិនដឹងជាបត់ចម្រៀងស្អីគាត់ទេតែពេល3នាក់ហ្នឹងទេហើយតែអ្នកផឹកហ្នឹងទេទៅនិយាយបានតែនិយាយមានរឿងភ្លាមអាកាប់ចាក់ភ្លាមហ្នឹងនេះថាតែនិយាយពីគាត់បានចោះទៅប្រាប់គាត់ថាឈប់ទៅប៉ុណ្ណឹងទៅបានទេណាចេញធោះក្បាច់គុណដាក់យើងផ្លែតលើហើយក៏គ្មានអាញាធរណាទៅហាមគាត់ដែរមិនដឹងជាយ៉ាងម៉េចទេរឿងអាញាធរអាញាអីតាមភាពត្រឹមត្រូវទៅយើងអាចចោទគាត់ពីបទរំខានណាមិនត្រូវឲ្យផឹកបដោយទៅអញ្ចឹងទេប៉ុន្តែស្រាច់ហើយខ្ញុំអើយរឿងស្រុកខ្មែរយើងវានិយាយទៅគេថាយើងនឹងកាច់មូលគេថាយើងលេបពណ៌គេថាយើងនឹងបង្អាក់បន្តុចការអភិវឌ្ឍអីយ៉ាងទៅគាត់ថាបានបើនិយាយទៅថាស្រុកយើងនេះវាអត់មានណាគ្រប់គ្រងណាទេដល់ពេលយ៉ាងណាអីធ្វើអីធ្វើទៅតាមតាមពើចិត្តណាលេងលេងគិតរីខូវិត្រឹកហើយរដ្ឋាភិបាលគេដែលគេប្រទេសគេដែលអភិវឌ្ឍខ្ញុំកុំមើលដល់ប្រទេសណាវិញឆ្ងាយមើលត្រឹមតែប្រទេសថៃទៅគេមកឲ្យពលរដ្ឋគេផឹកស្រាចឹងទេគេមានស្រាដូចតែយើងអញ្ចឹងប្រទេសថៃក៏មានស្រាដែរមិនអត់ទេគេបើកស្រាលក់អីអញ្ចឹងដូចតែយើងដែរគេទិញស្រាផឹកប៉ុន្តែគេមានការកំណត់ការលក់ស្រាហ្នឹងតើចំណុះស្រារបស់គេនឹងគ្រឿងសង្វឹងហ្នឹងកម្រិតស្រាហ្នឹងប្រមាណគេគិតពីគុណភាពវាហើយគេគិតពីការលក់គេបើកលក់ហ្នឹងមិនសាធារណៈទេមិនចុះផ្សាយតាមវិទ្យុតាមទូរទស្សន៍អីអញ្ចឹងទេហើយទីលក់ស្រាហ្នឹងគឺថាវាមានបែបលាក់លាក់បាំងបាំងអញ្ចឹងដែរមិនសាធារណៈដល់ពួកសិស្សសាលាអីអញ្ចឹងទេព្រោះគេខ្លាចប្រជាជនរបស់គេពុលខូចគួរក្បាលខូចសុខភាពទៅវាបាក់ដល់ពេលយ៉ាងទៅពួកដែលគេហៅថាស្នូលដែលជាកម្លាំងក្នុងការកសាងជាតិវាអត់មានអាហ្នឹងបាទរដ្ឋាភិបាលគិតប្រទេសគេត្រូវគិតដល់កន្លែងហ្នឹងផងប៉ិនយើងអត់យ៉ាងនេះនិយាយគ្រប់គ្រងរឿងស្រាហ្នឹងទៅវិញពេលណាមានអ្នករិះគន់បន្តបង្អាប់ថាមិនគួរអញ្ចឹងមិនគួរអញ្ចឹងវាទៅជានិយាយដោះសារអីគេលក់ទៅគេតើកុំតែយើងទិញផឹកទៅវាដែរកើតស្អីវាទៅជាអញ្ចឹងឧទោសតែញោមជាម៉ែជាឪអញ្ចឹងណាញោមជាម៉ែជាឪក្នុងគ្រួសារកូនរបស់ញោមវាលេងដីវាស៊ីវាលេងដីវាអត់ស៊ីបាយស៊ីទឹកខ្លួនវាសិតទៅភពកើតរមាស់កើតរោគអីទៅជួនកាលយើងនៅលើផ្ទះវានៅក្រោមផ្ទះនោះអាតូចតូចវាប៉ះអីសបានឹងញុកមាត់អញ្ចឹងណាដល់ពេលអ្នកចិត្តខាងឯនោះគេឃើញគេបើទើបភ្នែកគេក៏ស្រែកប្រាប់គេថាឯងមិនបដ ாய் កូនទៅអញ្ចឹងវិញបដ ாய் កូនទៅអញ្ចឹងខូចកូនអស់ហើយកើត
ដល់ពេលយើងម៉ែអើសបចេញមកជំទែងដាក់គេច្រត់តែកែយីអញមានឲ្យវាទៅធ្វើឲ្យទៅស៊ីអានោះឯណាវាស៊ីខ្លួនវាថាមែនយើងថាអូខ្ញុំខុសមែនបងហើយខ្ញុំមិនគួរណាដាក់របស់របរអីផ្ដេសផ្ដាស់ឲ្យនៅចិត្តដៃកូនក្មេងចង់សោះមិនគួរណាខ្ញុំទុករបស់ផ្ដេសផ្ដាស់អីរបស់ស្មៅគ្រួយខ្មែរដៃកូនតូចអីចឹងណាដូចភ្លើងចង្គៀងភ្លើងអីចឹងទៅរបស់ប្រេងអីចឹងមកកបិតកត្រៃអីចឹងវាគួរតែអញ្ចឹងក្នុងនាមយើងជាម៉ែឪណាវាគួរទៅស្ទុះស្ទាទៅដាំងកំហុសខ្លួនឯងហើយនិយាយប្រាប់គេអញ្ចឹងបាទវាអត់អញ្ចឹងអីនិយាយដោះសារយើងកុំទិញផឹកទៅណាមៀនក៏ដោយយើងកុំតែផឹកទៅយើងកុំតែហិតទៅស្រាក៏ដោយយើងកុំតែផឹកទៅវាគ្មានដំណាគេឲ្យយើងផឹកឯណាវាទៅជាអញ្ចឹងវាអត់សមទេញោមហើយបើយើងនិយាយអញ្ចឹងទៅញោមសាក់ស្ដាប់សម្ដីអាត្មាមើលអាត្មានិយាយអញ្ចឹងទៅអាត្មានិយាយកាច់មូលអ្នកគ្រប់គ្រងប្រទេសអាត្មានិយាយកាច់មូលអ្នកដឹកនាំឬយ៉ាងម៉េចវាជាការកាច់មូលព្រោះហេតុតែស្អប់ព្រោះហេតុតែពួកអណៈឬមួយក៏និយាយត្រឹមត្រូវទេបាទមិនអញ្ចឹងទេពលរដ្ឋយើងងប់អស់ហើយខ្ញុំអើយរឿងស្រាជាជនយើងផឹកស្រាមនុស្សប្រុសខ្មែរយើងអាយុត្រឹម36 37ចូល40ហ្នឹងងើបដូចចង់រួចហ្នឹងអត់តិចតិចអូនដូចគុណអូនកណាឈឺដល់ខាងក្នុងនេះរោគអាស៊ីតឡើងក្បាលពោះដុះនិយាយទៅមិនស្អីមានកម្លាំងកាហែងទេមិនមែនដូចចាស់យើងពីដើមទេមនុស្សចាស់យើងពីដើមអាយុ50 60គាត់នៅរែងអុសជួស្រែជួចំការនៅលីពុនរែកអុសឡើងភ្នំឡើយណាអាយុ50អាយុ60នៅរោគឆ្នាំលើភ្នំឡើយទេសុខភាពគាត់មាំណាអាចថា50ពីដើមវិធម្មជាតិហើយគាត់វាទទួលគ្រឿងពុលឥឡូវនេះដល់ពេលយើងកម្លាំងយើងនៅមានការអាយុ17 18វាមិនអីទេផឹកទៅ8ផឹកទៅ8ពាន់រាងកាយវានៅខ្លាំងដល់ពេលអាយុត្រឹម30វាចាប់ដើមទន់ហើយវាខូចក្រូងរបស់វាដល់ពេលយើងគ្រឿងពុលទាំងប្រមាណដែលយើងដាក់ចូលទៅវាចាប់ដើមសម្រុកកាច់យើងយកមកអានឹងនិយាយពីរឿងសុខភាពផ្លូវកាយដល់ពេលនិយាយពីរឿងគូក្បាលវិញគិតអីមិនសូវចេញទេដល់ពេលយ៉ាងមានពេលវេលាណាទៅគិតគូរឿងកំណត់ទស្សនៈវិស័យផែនការដឹកនាំប្រទេសយើងដល់ណាហើយបើទោះជាមានចិត្តខ្វល់ខ្វាយក៏គិតអីលែងចេញវាខូចចឹងរដ្ឋាភិបាលដែលគេគិតដល់ការចម្រុងចម្រើនរបស់ប្រទេសគេត្រូវគិតដល់មនុស្សព្រោះការអភិវឌ្ឍស្អីស្អីមួយមួយហ្នឹងវានៅក្រៅមនុស្សទេគិតរឿងមនុស្សសិនតែមនុស្សចេះដឹងទៅអាពួកនោះវាមកតាមក្រោយពួកក្នុងមនុស្សម្នាក់ដែលចេះដឹងវាចេះទៅកសាងខ្លួនវាយើងមើលរៀនមនុស្សឲ្យចេះអញ្ចឹងណាយើងថែទាំនូវសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តរបស់មនុស្សផ្ដល់ចំណេះដឹងដល់មនុស្សអញ្ចឹងទៅពួកមនុស្សវាមិននៅស្ងៀមទេមនុស្សនោះវាចេញទៅធ្វើនេះវាចេញទៅធ្វើអនុអញ្ចឹងទៅប្រទេសយើងអាចចម្រើនលឿនប៉ុន្តែពេលយើងអត់ខ្វះរឿងពលផងបដឲ្យទៅតាមតាពើចិត្តបើតែនិយាយទៅនិយាយដោះសារតែគេនិយាយរឿងខ្លាំងជាងនឹងក្តៅក្រហាយទីតាំងរោគលេះចាក់បន្តប្រអរដ្ឋាភិបាលអីយ៉ាងដូចតាចាស់ម្នាក់ចំណាំតាចេញមកនិយាយសអសតាសុខអីសានតានឹងនិយាយដោះសាស៊ីលុយប្រជាពលរដ្ឋប្រាក់ខែរដ្ឋប្រតិបត្តិការទេតានឹងឲ្យតានិយាយអីតិចតួចដល់តាដោះសាមន្ត្រីរដ្ឋាភិបាលណាតាសុខអីសានោះតាបើទៅមានអ្នករិះគន់ខ្លះនឹងវាខុសទៅនៅមែនពួកគាត់នឹងវាចេះតែសឡឹងថារដ្ឋាភិបាលមិនល្អក្នុងផ្នែកចឹងចេះតែនិយាយហ៎មានដល់ក្បាលក៏ទុយបើទោះគេធ្វើល្អក៏មើលឃើញដែរបើទោះគេធ្វើត្រូវមិនចេះថាធ្វើល្អហើយបើទោះគេធ្វើត្រូវក៏គាត់មើលឃើញគាត់ដឹងតែពីខាងគាត់ដឹងតែពីជេរអានេះវាគួរតែយើងថាឲ្យប៉ិនមានពេលខ្លះទៅគេបង្ហាញពីខុសពីត្រូវឬមិនសមហេតុសមផលនិយាយតែដោះសារឯងដោះសារគេដោះសារដឹងអីទេពួកគាត់នឹងយ៉ាងម៉េចគាត់បើយោមចង់ឈួតឯងឈប់ស្ដាប់គាត់និយាយ
តែស្ដាប់តានោះនិយាយឈួតបានកសៃប្រសាទដោយសារគាត់ដោះសារ100ចម្ពុះដឹងស្អីរដ្ឋមន្ត្រីសពថ្ងៃគួយទៅដោះសារពួកគាត់រៀននេះគាត់ចង់ដឹងទៅឆែកមើលប្រវត្តិការសិក្សារបស់ពួកគាត់ក៏សិក្សាវាអីមន្ត្រីផ្នែកទេសចរគាត់និយាយបែបដោះសារមន្ត្រីផ្នែកបរិស្ថានគាត់និយាយបែបដោះសារតែកសិកម្មថ្ងៃមុនគេថាលក់ដាច់ស្ពៃសល់គេថាបើយើងធ្វើច្រើនពេកយើងផលិតស្ពៃផលិតអីណាច្រើនពេកទៅយើងដាំដុះច្រើនពេកទៅថាវាស្រុកយើងវាសបោពេកទៅស្ពៃច្រើនពេកអាណាលក់ទាន់វាមិនចុះថោកទៅជាអញ្ចឹងហើយស្រុកយើងឯណាកសិផលឯណាវាច្រើនពេកអត់មានទេវាមកអំពីអត់ទីផ្សារនោះណាបដោយឈ្មោះទីងតាមធ្វើចិត្តវាក្នុងន័យនឹងជីដើមដល់ពេលគេឲ្យតម្លៃពួកគាត់តាមតែធ្វើចិត្តគេថាប៉ណ្ណេះប៉ណ្ណោះប៉ណ្ណេះប៉ណ្ណោះឯងលក់អញសល់ទៅស្វាយចន្ទីស្វាយអីស្វាយហ្នឹងស្ពៃលក់មិនទាន់វាអត់មានទីផ្សារផ្សារក្នុងស្រុកទីផ្សារនាំទៅក្រៅវាអត់មានទីផ្សារទលំទលាយវាមានតែពួកចុះទិញបែបឈ្មោះឯកជនអីចឹងទៅវាឲ្យតម្លៃតាមតែធ្វើចិត្តអីចឹងវាទៅជាយកលេសដោះសារថាមកពីយើងបង្កើតច្រើនពេកអាច្រើនពេកដល់យកទៅណាទៅចាក់ចោលទៅតែអញ្ចឹងចឹងជាដើមនឹងដឹងយ៉ាងម៉េចឲ្យលុយរត់ឯណាប្រាក់ខែអញ្ចឹងពួកគាត់រងថ្ងៃលុយរបស់ញោមលុយរបស់ញោមគ្រប់គ្នានឹងឯងលុយពីពន្ធដារលុយពីស្អីដែលយើងបងទៅនោះពួកយើងធ្វើអីមួយវាមានពន្ធដារទៅលុយផែនដីរបស់យើងនឹងលុយទេសចរលុយធនធានរបស់ប្រទេសយកទៅឲ្យពួកគាត់ដែលពីពួកគាត់ស៊ីប្រាក់ខែហើយគាត់ទៅធ្វើការងារចំចំនេះស្មានមិនចង់និយាយវែងឆ្ងាយទេចេះវែងឆ្ងាយពេលទៅគេថាយើងចេះដឹងខុសតណងស្មានគ្រាន់តែចង់និយាយថាការសប្បាយនេះខ្ញុំសប្បាយបែបព្រឹកភ្លឺណាប្រសាពោថាសប្បាយបែបវិនាសអត្ថ័យទុតតោសារាទុតតោអខទុតតោចយោនរោបងសំដែងថាសប្បាយក្នុងស្រាសប្បាយក្នុងស្រីសប្បាយក្នុងលបាយសប្បាយវិនាសស្មាននិយាយស្រាមួយខ្ញុំគិតមើលពួកបរទេសដែលគេផលិតស្រាហេតុអីបានគេមិនវិនាសតាមថាតាមព្រះថាគេម្ចាស់ស្រាផងគេមិនវិនាហើយឯងគ្រាន់អ្នកទិញផឹកហេតុអីវិនាញោមចូលមើលការផឹករបស់គេចោះតើគេផឹកអ្វីសបាយបែបកំសាន្តគេគ្រាន់តែបន្តិចបន្តួចទេគេមើលរឿងកាយរបស់គេកាយគេក៏នៅល្អសុខភាពក៏នៅមាំគួរក្បាលក៏នៅឆ្លាតស្មារតីក៏នៅមានក៏នៅបែងខុសបែងត្រូវការងារគេមិនចោលទេហើយការផឹករបស់គេនឹងខ្ញុំគិតមើលតើគេមានសុជីវធម៌ទេសូម្បីតែផឹកក៏មានសុជីវធម៌ដែរគេផឹកបែបអង្គុយគ្នាក្នុងហាងនៅលើផ្ទះកពូលឯណាលើសន្តាគារ2 3នាក់ឯងចុះណាសួរថាទៅវាយទៅទាត់ធនណាទៅស្រែកច្រៀងទៅរំខានទៅក្អួតទៅជេរបចោលណាវាអត់មានទេសូម្បីតែការផឹកស្រារបស់គេក៏នៅមានសុជីវធម៌ដែរចំណែកវិញយមអើយទទួលស្គាល់ការពិតមិនមែនចេះតែនិយាយបន្ទោសទេយមមើលអ្នកផឹកស្រាស្រុកយើងមើលតើពួកគាត់ផឹកឲ្យមានសុជីវធម៌អត់ហើយតែផឹកស្រាឬលេងស្គាល់ម៉ែអើហើយលេងស្គាល់ម៉ែអើមិត្តភ័ក្តិអីក៏លេងមានដែរលេងមានម៉ែលេងមានឪលេងមានបងប្អូនលេងមានលើលេងមានក្រោមហើយដល់ច្រើនហើយតែផឹកភាសាអ្នកផឹកគេនិយាយមួយគេថាហ៎មិនគិតទេហើយតែចេះហ៎មិនគិតហ្នឹងគឺចប់ហើយនឹងលេងខ្វល់ពីខុសពីត្រូវណាទៅមកទៅហឹងពេលថាសុបាយភ្លើនណាគឺសុបាយទៅហើយបំពេញរឿងពីរយ៉ាងទី1រំខានចិត្តរំខានក្តីសោកជន់ដតីរំផងច្រៀងផងទៅអាណាគេដេកពួនអីក៏មិនបានស្រែកលោឡាវាយទាត់ធាក់គេធាក់នេះធាក់នោះអាហ្នឹងវាបំផ្លាញក្តីសោកគេ
អានេះគេសុបាយបែបភ្លើតភ្លើតតែបើសុបាយសំទំនងសុបាយបែបកំសាន្តសុបាយនឹងមានការគិតបើនេះថាយើងនឹងចេះបែងចែកថាអីពួកយើងផឹកក៏ផឹកចោះរាំក៏រាំចោះប៉ុន្តែណាលក្ខខណ្ឌនៃក្រមយើងលក្ខខណ្ឌនៃគ្នាយើងបើយើងផឹកហ្នឹងកុំឲ្យចោលកូនចោលប្រពន្ធការងារយើងនៅតែធ្វើសង្គមយើងនៅតែគិតយើងផឹកម្ដងបាកាលបានហើយហើយផឹករបស់យើងនឹងកុំឲ្យទៅទាត់ធាក់កុំឲ្យឆ្លោះគ្នាបន្តិចបន្តួចហើយការរាំរបស់យើងការច្រៀងរបស់យើងយើងបែងចែកម៉ោងកុំឲ្យរំខានដល់អ្នកពួកគេអ្នកដេកពេលល្ងាចម៉ោង6ម៉ោង7វាមិនអីទេជាធម្មតាទេមនុស្សវាលោឡាស្រាច់ហើយសម្លេងឡានសម្លេងម៉ូតូបើចាប់ពីម៉ោង8ទៅជាពិសេសតាមស្រុកភូមិនេះគេដេកហើយមនុស្សចាស់ក៏ដេកលក់ទេក្មេងៗអីតូចតូចវាដេកមិនកើតមនុស្សវានៅបែកអញ្ចឹងញោមពួកអ្នកសុបាយបែបហ្នឹងគេថាសុបាយសំទៅនៅសុបាយហ្នឹងសុបាយសំទៅនៅមិនមាននេះទេសុបាយបែបហ្នឹងមិននេះហើយមនុស្សត្រូវតែសុបាយមនុស្សកាត់មកត្រូវតែសុបាយសុបាយបែបហ្នឹងមិនមាននេះទេញោមមិនហៅថាសុបាយភ្លើតភ្លើនេះគេថាសុបាយបែបកំសាន្តកំសាន្តសុបាយសុបាយកំសាន្តសុបាយសំទៅនៅសុបាយសំកាលសុបាយសំពេលវេលាសុបាយហើយមិនមាននេះសុបាយមិនភ្លេចខ្លួនយើងអាចនិយាយចឹងបានតែពួកអ្នកសបាយភ្លើតភ្លើតហ្នឹងគឺអត់ខ្វល់ពីការពលគេហ្នឹងមួយដល់ពេលទី2គឺប្លែងខ្លួនឯងទាំងស្រុងឥឡូវអាត្មាលើកពីរឿងក្នុងនាមសិស្សសាលាហើយជិះមានបងអូនខ្លះចូលស្ដាប់ក្នុងនាមជាសិស្សសាលាណាបងយើងអាចសបាយបានមិនអត់ទេទោះបីជាលោកដែរក៏មានធរសបាយបែបលោកដែរអ្នកសិក្សាក៏មានពេលវេលាសម្រាប់សបាយដែរបើទោះជាយើងរៀនទៅហើយយើងអាចដើរយើងអាចហូបចុកយើងអាចរាំច្រៀងអះអាចនិយាយបានថាសបីសិស្សសាលាក៏អាចផឹកបានដែរបើយើងគិតឲ្យម៉ាត់ប្រាយទៅថាសិស្សសាលាមិនបាច់ពាល់ស្រាមកតែបើយើងចេះអនុវត្តណាយើងអនុវត្តឲ្យវាត្រូវទៅនោះគឺថាយើងប្រកាន់គោលការណ៍ការផឹករបស់អញគឺមិនបំផ្លាញប្រយោជន៍ខ្លួនឯងទេរៀនតាំងរៀនម៉ោងលំហាត់ផ្សេងម៉ោងរៀនផ្សេងកិច្ចការរបស់គ្រូត្រូវដាក់ឲ្យគោលដៅរបស់ទុកអញត្រូវធ្វើអីតទៅអនាគតអញត្រូវធ្វើអីហ្នឹងសម្រួចរបស់វាគឺមិនចោលទេបើទោះជាអញឆ្លៀតដើរឆ្លៀតលេងឆ្លៀតសប្បាយតេតមិត្តភ័ក្ដិរួមច្រៀងអីក៏ដោយប៉ុន្តែសូមឲ្យវាត្រឹមតែជារឿងតិចតួចមានក៏បានមិនមានក៏បានកុំឲ្យរំខានដល់ទិសដៅរបស់ខ្លួនឡើយដូចថាយើងធ្វើដំណើរទៅលេងធ្វើដំណើរទៅសៀមរាបមានកិច្ចសំខាន់នៅសៀមរាបក្នុងចន្លោះនៃការទៅវាមិនមែនទៅមួយថ្ងៃដល់ទេវាមានពេលសម្រាប់ត្នេះត្នោចឆ្លៀតសួរនាំចូលស៊ីផឹកត្នេះត្នោចបើទោះជាយើងកាច់កង់ប៉ាណាក៏ដោយប៉ុន្តែនៅក្នុងគូក្បាលណាអារម្មណ៍នៅតែមានសៀមរាបយ៉ាងថាត្រូវទៅទៅហើយត្រូវទៅឲ្យដល់គោលដៅឲ្យទាន់ពេលវេលាដល់ពេលយើងឆ្លៀតបន្តិចតួចកាច់កង់តែបន្តិចតួចទេខ្ញុំឃើញអាកាច់កង់តិចតួចអញ្ចឹងប៉ុន្តែមុខរហូតណាបោតតែបន្តិចតិចទេមិនមែនទៅញ៉េះហើយញ៉េះទេអត់ទេមិនបោតម្ដងលេខបោតទេហ្មងតើបោតញ៉េះទៅលេងរួចហ៎តឹងទៅញ៉េះហ៎មិនបត់ញ៉េះហើយបត់ញ៉េះគឺរបៀបអញ្ចឹងមនុស្សរឿងអីមិនសុបាយពួកអ្នកសិក្សាក៏អាចសុបាយបានមិនថ្ងៃមួយថ្ងៃណាសិភៅនៅតាមមុខអញ្ចឹងមិនដែលចេញពីបន្ទប់នោះវាមិនកើតទេវាមានកំសាន្តខ្លះហើយពួកអ្នកសិក្សានោះដើរលេងមានស៊ីផឹកអាត្មាមិននិយាយស៊ីផឹកនិយាយអញ្ចឹងបើគេថាគ្រប់ត្រលសិក្សាត្រមត្រយផឹកណាចង់និយាយថាមានរាប់មានច្រៀងមានកំសាន្តអីអញ្ចឹងណាពួកសិស្សសំធំប៉ុន្តែត្រូវធ្វើដំណើរបែបហ្នឹងរបៀបកលែងតាមតិចតិចតបាយតិចតិចដែលសំខាន់នៅណោទិសដៅប្រសិនបើសុបាយហើយមិនបំផ្លាញប្រយោជន៍ខ្លួនឯងបែបហ្នឹងគេថាមិនសុបាយភ្លើតភ្លើនទេគេថាសុបាយសំទៅនោមទិសដៅរបស់ខ្លួននៅតែធ្វើរៀននៅតែរៀនទិសដៅនៅតែមាន
ប៉ុន្តែកូនក្មេងខ្លះអ្នកសិក្សាខ្លះអត់យ៉ាងទេក្នុងនាមខ្លួនឯងជាសិស្សប៉ុន្តែយកស្រាជាធំយកការដើរលេងជាធំទៅរៀនទៅតែពិបាកពីភ្នែកម៉ែឪចេះសម្គាល់កូនអញទៅរៀនហើយដល់ពេលគ្រូពេលសិស្សចេញមានឋានៈពុំបានតាមដានអូកូនសិស្សវាទៅផ្ទះហើយប៉ុន្តែខ្ញុំប្រឹងប្រឹងក្នុងចន្លោះហ្នឹងបត់ទៅទៅខូចខលទៅផឹកស្រាទៅហិតកៅទៅអីយ៉ាងទៅពេញបន្ទប់ការរៀនរបស់ខ្លួនឯងគឺចោលទៅទិសដៅសាបសូន្យរៀនរៀនរៀនដល់ទី12ក៏លេខមើលខ្លួនឯងមានសល់អីសោះទៅណាមរួចអីរួចទេប្រាស់ទៅធ្វើកម្មកររោងចក្រទៅបាត់ទៅទៅរត់កង់3អញ្ចឹងមកទៅធ្វើស្អីណាមកតូបលុបណាវាអញ្ចឹងណាអានឹងគេហៅថាសុបាយខុសតណោសុបាយដែលត្រូវតំណងចង់និយាយថាសូមត្រឹមសូមឲ្យវាត្រឹមតែជាគ្រឿងកំសាន្តបន្តិចបន្តួចបន្ធូរបន្ថយភាពតានតឹងស្មុគស្មាញស្អុះស្អាប់ល្អអាប់ផ្លូវចិត្តអីប៉ុណ្ណឹងបានហើយប៉ុន្តែអ្វីដែលយើងត្រូវធ្វើនៅតែធ្វើយ៉ាងសង្គមនៅតែគិតរៀននៅតែរៀនខ្លួននៅតែអភិវឌ្ឍសុជីវធម៌នៅតែមានសីលធម៌នៅតែមានផឹកចុះញោមមិនខុសទេក្នុងសិលអាត្មានិយាយយ៉ាងបងអាត្មានិយាយថាពួកអ្នកផឹកបើញោមចេះផឹកស្រាដូចពួកប្រទេសដែលគេផលិតស្រាញោមមិនខុសក្នុងសិលទេព្រោះដែលហៅថាសិលវាតកតងរឿងចេតនាបំពេញសិលមានន័យថាចេតនាបំពេញស្អីមួយបំពេញបុគ្គលតីមួយបំពេញអណាមួយដែលនាំទុកទោសដល់គេពួកអឺរ៉ុបដែលគេផឹកស្រាបើថ្មីបើវាមិនមែនជាការប្រព្រឹត្តម៉ាត់ប្រាយទៅក្នុងសិក្ខាបទបែបព្រះពួកបើទៅគិតសិក្ខាបទបែបព្រះព្រះអង្គជាមនុស្សសុក្រិតសូម្បីតែមកតំណក់ចូលកក៏វាខុសដែរប៉ុន្តែបើនិយាយអំពីសិលធម៌ណាញោមពួកអ្នកផឹកមកកូនកែវដែលបន្តិចតួចត្រឹមតែជាឆ្នាំត្រឹមតែជាគ្រឿងកំសាន្តយូរយូរម្ដងជួបជុំមិត្តភ័ក្តិអីចឹងពួកគេមិនសបងទេមិនវែងវាន់ទេមិនខុសទេក្នុងសិលព្រោះវាគ្មានទៅប៉ាណាទេបាទទេពួកអ្នកផឹកប៉ុណ្ណឹងវាទៅធ្វើប៉ាណាទេបាទអីវាគ្មានទៅធ្វើប៉ាណាទេបាទព្រោះតែប៉ុណ្ណឹងទេវាគ្មានទៅលួចទ្រព្យឯណាព្រោះតែប៉ុណ្ណឹងទេបាទលួចលួចដូចចិត្តចោលផ្សេងប៉ុន្តែវាមិនវង្វេងរហូតទៅលួចទ្រព្យទេមិនទៅប្រព្រឹត្តខុសពូនកូនគេទេមិនកុហកទេមិនវង្វេងរហូតដល់កុហកទេមិនបំផ្លាញប្រយោជន៍សាធារណៈបំផ្លាញឯកជនទេវាអត់ទេវានៅតែមានស្មារតីមាំចឹងហើយប្រទេសគេអ្នកផលិតស្រាយើងសោះគេទៅនិយាយចឹងកើតប្រទេសកាន់ពលរដ្ឋសាសនាដូចគ្នាលើលោកវិភូមាដូចថៃស្រីលង្កាឥណ្ឌាយ៉ាងហើយនោះក៏មានថ្ងៃរបស់គេវាស្រាដល់ពេលឯងនេះនឹងស្អីទៅពួកអ្នកលក់ស្រាគេមិនគិតពីទុកទោសរបស់យើងទេគេគិតរឿងលុយខ្ញុំឃើញគេឃោសនាពីរង្វាន់នេះរង្វាន់ចេះរង្វាន់ចុះគឺគេទាញចំណាប់អារម្មណ៍គេឲ្យយើងទាញឲ្យច្រើនទៅច្រើនទៅគេផ្សព្វផ្សាយសាខាគេរុចឡើងស្គុះគេដូចផ្កាយ៉ាងមើលតាមខ្នល់ខ្ញុំមើលតាមស្ពានជើយវ៉ាចុះពីស្ពានជើយវ៉ាខ្ញុំក៏លេងមើលខ្ញុំថតខ្ញុំជិះឡានហើយខ្ញុំអើតអៀងយ៉ាងខ្ញុំយកទូរស័ព្ទថតពីគល់ស្ពានជើយវ៉ាណាចុះមកក្រោយខាងកើតអូជិះពីខំទីនហ្មងអាមីអាពើអាមុំអាលីអីទៅអូយលោកមហាមិនដឹងសតអាសតហើយសតស្រាគេស្បើកស្រាបៀកម្ពុជាអ្នកគេស្បើកស្រាបៀបរទេសវាមិនដឹងប្រែថាម៉េចអាគេស្បើកណាស់ស្មានចេះប្រែប៉ុន្តែចង្រៃផុតអាស្រាបៀកម្ពុជាចង្រៃណាស់ស្រាបៀនេះពលមនុស្សឲ្យដាក់ឈ្មោះខូចប្រទេសអស់យកកវត្តដាក់យកឈ្មោះប្រទេសទៅដាក់មោទនភាពបរាយស្អីវាមោទនភាពជាតិស្អីវាវាទៅជាតិយើងមោទនភាពរឿងស្រាវិញយករូបកវត្តដាក់ទៅយករូបអានេះនៅតែថ្ងៃយករូបស្ដាច់ទៅដាក់តែអត្រាបៀកូនវាថ្លើមធំអត្រាបៀក្នុងដាក់ស្រាបៀក្រុមហ៊ុនណានេះ
វាមិនគួរទេខ្ញុំរូបអង្គរវត្តរូបតំណាងរបស់ប្រទេសណាគេថាប្រទេសមួយមួយមានសញ្ញាជាគ្រឿងសម្គាល់ដូចខ្មែរយើងបើនិយាយពីប្រាង្គប្រាសាទមានអង្គរវត្តប្រាសាទព្រះវិហារប្រាសាទសម្បូរព្រៃគុកអីយ៉ាងហ្នឹងណារូបសត្វរូបអីពណ៌អីផ្កាអីយ៉ាងដើមឈើដើមអីប្រទេសគេក៏មានដែរអញ្ចឹងគេមិនយកទៅដាក់របស់យើងចង់ទេហើយឯងស្រាបៀនឹងវាស្អីវាសាងប្រយោជន៍ដល់ជាតិអីវាគ្មានតែស្រាបៀនឹងវាបោះឯកជនណាវាគ្មានជួយជាតិអីទេស្រាបៀនោះវាគ្មានប្រយោជន៍ដល់ជាតិយើងទេគ្មានជាប្រយោជន៍ដល់រដ្ឋាភិបាលអីទេបើរដ្ឋាភិបាលនឹងអត់គិតរដ្ឋាភិបាលហ្នឹងដឹងអើធ្វើទៅអីធ្វើទៅឲ្យលុយមកដល់បើយើងក៏វត្តដាក់ប៉ុណ្ណាប៉ុណ្ណីទៅយកទៅបិទប្រាប់គេប្រាប់ឯងស្រាបៀកម្ពុជាមោទនភាពជាតិស្រាបៀជាតិយកពាក្យជាតិរបស់យើងនឹងទៅដាក់ស្រាយករុំទៅដាក់ស្រាហើយផ្សព្វផ្សាយថ្ងៃមុនអូក្បាលតារាហ្នឹងពួកតារាក៏លើកើដែរតារាក៏ចេះតែជ្រៀងក៏មានអីគាត់ដល់ទៅជ្រៀងតែដល់ទៅត្រែកលេអញ្ចឹងណាបើតែគេនិយាយរឿងប្រទេសមិនតែនិយាយរឿងគេទេខ្លាចអ្នកលើនឹងអ្នកណាទេខ្លាចគេរើគាត់អីចឹងទៅខ្លាចអ្នកគ្រប់ត្រូលលែងលវលអីចឹងណាពួកអ្នកគ្រប់ត្រូលតារាវាមានច្រើនប៉ាក់ថាចឹងចុះប៉ាក់នេះប៉ាក់នោះមើលទៅអស់ដល់ពេលអញទៅនិយាយរឿងពីខុសពីត្រូវទៅគេលោកគេលែងគ្រប់ត្រូលទៅអត់ចេះទេបើមិនតែនិយាយបត់តែកញ្ចប់បត់ឲ្យស្ងៀមទៅមិនត្រឹមប៉ុណ្ណឹងទៅចូលរួមហាងថាខ្លួនឯងលវលអ្នកមើលចឹងយកអាភិបដើម្បីលបាញយកចំណាប់អារម្មណ៍ដែលគេមានចំពោះខ្លួនទៅផ្សាយឲ្យស្រាទៅផ្សាយឲ្យស្អីណាដែរវាបំពុលសង្គមខ្លួនឯងពួកចឹងមិនសូវគិតប្រយោជន៍រួមទេម្យ៉ាងទៅអង្គថាមានលុយចឹងណាមើលតាមស្រួលអញទៅក្រៅប៉ាសពតមានតិចជាតិរួចអញទៅនៅក្រៅហើយកណ្ដិតនឹងខូចតែចង់នៅក្នុងប្រទេសនឹងកោអវលបើបានជួយជ្រោមជ្រែងជើងចែវទឹកថ្ងៃមុនឃើញតារាម្នាក់ឈ្មោះអីទៅអាត្មាមិនស្គាល់ឈ្មោះគាត់ជិលអានឈ្មោះវែងពេកឃើញគេនិយាយពីរឿងឯណានៃមើលទៅដូចសំតណោកដែរឯស្មានថាអីបានមួយដែរវៃតែពេលគាត់ចេញ live បកស្រាយគាត់ថាទេខ្ញុំមិនមែនយ៉ាងទេវាទៅជាឆ្កុយវិញចោលមកសៀតក្រាន់និយាយពីខុសពីត្រូវសោះផ្លាច់គេមើលមកអាស្រាបៀកម្ពុជានឹងវាអូសពួកតារាទៅផងវាអញ្ចឹងអស់ហើយញោមស្រុកយើងគេនិយមយ៉ាងហើយឥឡូវអាត្មាមិនអាចទៅធ្វើឲ្យបានទេមិនអាចទៅបិទអីណាទៅអីទៀតនឹងវារឿងរដ្ឋាភិបាលប៉ុន្តែចង់និយាយថាបើញោមបានជាផឹកណាអត់ម៉ានេះខ្ញុំកណាស្រេចហ៎ទៅថយមកគេលោអាយុវែងគេលោរស់បានដល់60ដល់70គេជំនឿជាតិជប៉ុនគេរស់ដល់120មជុំ20គេរស់ដល់100ចំណែកខ្មែរយើងរស់ត្រឹម50ទៅហើយទៅស្រុកវិញហើយ50ប្រេណពៀនហើយហើយតែ50ប្រេណពៀនណាអាយុត្រឹម40ហ្នឹងយកដៃច្រត់ជង្គង់ឲ្យងើបម្ដងដើរឡើងកាំយដាលើលផោផោផោជង្គង់ខ្ញុំដែរអញ្ចឹងខ្ញុំដែរឡើងកាំយដាទៅខ្ញុំឃើញកាយរបស់ខ្ញុំលូតលាន់ប្រោះហ្នឹងជាស្អីវាខូចគ្រឿងក្នុងមានអាស្រុកយើងទេខ្ញុំនៅលក់ស្រាជាងគេបងអស់នៅពុកលោកនេះនៅស្រុកយើងមានស្រុកយើងទេមានតែស្រុកយើងមួយទេដែលបើកឲ្យលោកស្រាពេញបន្ទុកឬឆ្នាំយើងស្មានមិននិយាយអានឹងរឿងក្នុងដែនសមត្ថកិច្ចមកគេថាយើងចេះដឹងបើឆ្នាំយើងក៏ដបោដែរផ្សាយតាមស្រុកនេះមានញោមគាត់ប្រាប់ថាដូចគុណអើយជួយពយល់ក្មេងៗផងឬថាក្មេងៗនៅខាងជំនឿនេះជួបឆ្នាំយើង
ិស្សសាលាហ្នឹងឆ្នាំញៀនផងទៅស្រាផងទៅលបែងផងទៅស្រីផងទៅរវល់រកស៊ីផងទៅរវល់រឿងរោផងទៅនេះជានិមិត្តសញ្ញានៃពួកយើងដែលត្រូវទាកញ្ចះគេខ្លួនឯងកញ្ចះគេនៅលើទឹកដីខ្លួនឯងអត់មានទីបញ្ចប់យូរយូរទៅយើងបាត់ភាពជាម្ចាស់ហើយបើទោះជាដីយើងគ្មានអាចយកក៏ដោយបកគោនៅតែបកគោដែរបាត់ភាពជាម្ចាស់ហើយបរទេសដទៃគេឆ្លាតជាងអីជាងគេចូលមកនៅទៅគេយកការងារគេយកប្រយោជន៍ពីផែនដីទៅយកតាំងពីបព្វធម៌យកតាំងអីវៃប្រយោជន៍ទៅធ្វើជាមេអស់ទៅយើងទៅជាកូនចៅប្រយោជន៍អីដីយើងនៅតែដីយើងមានណាមានបាត់តណាដីវាដែរជាបាត់អីវាដីហ្នឹងមានអាស័យតណារួចបើភាពជាម្ចាស់យើងវាអត់មានរកលុយបានអីបានទៅលុបដីលុបអីទៅធ្វើកម្មកគេនៅកូរ៉េធ្វើប៉ាសពតទៅដល់ពេលត្រឡប់មកវិញរកដីនៅលែងបានមកតែអញ្ចឹងទៅថៃមកវិញរកដីនៅលែងបានទៅកូរ៉េមកវិញនៅលែងបានពួកគេទិញអស់ហើយយូរយូរទៅគួយតែស្រ័យគួយតែយំហើយចេះតែងាប់រីទៅបាត់បាយបាក់ពូចហ្នឹងទៅបាទរឿងនិយាយយ៉ាងចឹងមានយោមណាគាត់ថាវាមិនសមនិយាយទេរឿងរបស់គេត្រូវគិតទេមានអ្នកខ្លះគេនិយាយចឹងមានអ្នកខ្លះគាត់និយាយថាខ្ញុំកណាមិនមែនមនុស្សទេឆ្កែទេមិនជាប់ទេរឿងយ៉ាងចឹងនោះអ្នកខ្លះចឹងចេញនិយាយតាមទូរស័ព្ទប្រាប់គេប្រាប់ឯងថាខ្ញុំមិនមែនមនុស្សទេពូចពងឆ្កែទេខ្ញុំហ្នឹងខ្ញុំអត់ជាប់នយោបាយស្អីទេគាត់ដាក់ប្រាប់គេថាខ្ញុំឆ្កែទេខ្ញុំមិនដែលជាប់នយោបាយទេឈាមខ្ញុំគឺឈាមដេរឆានអត់មានជាប់ប្រយោជន៍ផែនដីនឹងទេគឺអត់គ្រប់ដោយសង្គមរបស់គាត់ទេគាត់និយាយប្រាប់គេចឹងតែគាត់មិននិយាយថាគាត់ឆ្កែទេគាត់និយាយថាខ្លួនគាត់ហ្នឹងមិនមានសាច់ឈាមនយោបាយទេតែអាត្មាបន្ថែមឲ្យគាត់ព្រោះតែមិនជាប់នយោបាយគឺឆ្កែហើយខ្ញុំគូនិយាយបន្ថែមទៅថាអ្នកខ្លះចឹងចេញប្រាប់គេប្រកាសប្រាប់គេបែបហោមហានថាខ្ញុំអត់ចូលទេតែមានមិត្តភក្តិណាជាប់ដោយសង្គមគិតរឿងសង្គមនោះខ្ញុំក៏បត់ចោលភ្លាមហ្មងអត់និយាយរយពួកខ្ញុំឈាមឆ្កែមិនអាចនិយាយរយមនុស្សបានជនជាតិយើងនៅគិតអញ្ចឹងខ្ញុំភាគរយច្រើនគិតតែអញ្ចឹងដល់ពេលក្តីទុកកើតឡើងតាំងទៅបន្ទោសព្រះហ่าពុទ្ធសាសនាមានជួយអីសោះប្រទេសនៅតែយ៉ាប់វាទៅជាបន្ទោសព្រះបន្ទោសសាសនាបន្ទោសអីណាយើងយកបន្ទោសលោកមានបានអីទេរាប់អានជាមួយលោកចូលទៅវត្តគេនេះយកបាយទៅវត្តអីចាំបានអីមកវិញបារងនឹងជាចំណុចមួយដែលយមយកបាយទៅវត្តហើយមិនយល់អីនោះណាដូចថាយកបន្ទោសថាខ្ញុំកណាយកបាយទៅវត្តប៉ុន្តែលោកតែព្រានអីសោះមានបានជាអីសោះលោកដូចគ្មានព្រានអីសោះជាងបន្ទោសឲ្យត្រូវតំណងបន្ទោសយ៉ាងថាដូចគ្មានបានជាអីពីលោកសោះលោកអត់ព្រានអីសោះឆានតែបាយគ្មានព្រានធัวកណាសោះបើដល់ពេលប្រទេសមានបញ្ហាទៅបន្ទោសរឿងយកបាយទៅវត្តអីចឹងជាតាមមិនត្រូវទេបាយយកបន្ទុកបែបហ្នឹងទៅវាដូចជាដាក់បន្ទុកតែរឿងលោកញោមបន្ទុកខ្លួនឯងផងទៅញោមមើលតែខ្លួនឯងទៅអ្នកខ្លាំងចេះនិយាយរឿងមិនជាប់សាច់ឈាមនយោបាយអញ្ចឹងដល់ពេលមានបញ្ហាទៅបន្ទុកណាបន្ទុកខ្លួនឯងនោះទៅហើយបើមាន1 2ចេះនិយាយដាស់តឿនសតិស្មារតីហ្នឹងអារឿងអ្នកមិនយល់ការតាមខំតាមលំបាកតាមខំទៅលៀបពណ៌អញ្ចឹងចុះអាត្មាក៏មានអ្នកលៀបពណ៌ឯងខ្វះទេហើយអ្នកលៀបពណ៌អាត្មាមិនខ្វះទេលោកដូចគ្នាទៅសុំនៅវត្តអីចឹងអត់បានទេគេថាលោកមកពីខាងនេះខាងនោះអីចឹងអេអូចអេអូចដឹងអីទេលោកស្បីតែលោកដូចគ្នាខ្ញុំគួយទៅលៀបពណ៌ទេថ្ងៃតែអាត្មាមិនសូវខ្វល់ទេពួកយងយកមកបើទោះជាផែនដីហ្នឹងនៅតែតែឯងក៏នៅបានដែរមិនសូវចិត្តទុកដាក់ទេអ្នកចឹងចឹងអត់ចេះចុះញោមអីថាខ្ញុំកណាមិនចឹងទេទៅអ្នកម្ដងទីមួយអត់ទេប្រឆាំងតងប់ពួកយងចឹងរស់មិនយូរទេតែកណាពលរដ្ឋខ្មែរចេះដឹងច្រើនមានហេតុមានផលហ្នឹងទៅពួកយើងចឹងងាប់អាចពួកចា
លៀបពណ៌ញ៉យោណាមិនគិតពីខុសពីត្រូវណាដឹងតែពីខាងនេះខាងនោះអត់គិតពីខុសពីត្រូវទេនិយាយពីខុសពីត្រូវ100 1000ដងតែស្ដាប់បានម្ដងញ៉េះញ៉ោះញ៉េះញ៉ោះចែកគ្នាជាពួកកណាជួនកាលទៅសុំតែកន្លែងនៅគាត់លំបាកលៀបពណ៌នៅព្រមតិចគ្នាតតអញ្ចឹងខ្វះទេជាពិសេសលោកដូចគ្នាបានជួបមកជួបមកលោកអីចឹងពេលដើរជួបលោកលោកញឹមអីចឹងលោកនិយាយសួរនោះមកបែបដែរលោកម្ចាស់អីអីដេចគុណអីមិនដែរធ្វើដូចយើងដឹងរឿងលោកចឹងប៉ុនក្រោយខ្នងជាវាលៀបពណ៌តណែមសក់តណោមសក់ដោយសាររឿងលៀបពណ៌មិនដឹងជាលោកចង់បានស្អីលោកខ្ញុំថាឡើយដល់តសង្គមគាត់ណាខ្ញុំសង្គមលោកដូចនេះលៀបពណ៌ដែរដោយសារលងើវានៅខាងក្នុងហើយមនុស្សតែលងើធ្វើបានរូបយ៉ាងយើងបានព្រះថាខ្លាចយើងផត់មុខល្ងងខ្មែរយើងលោកគេលើគេគេតៃរឿងនិទានមួយរឿងខ្លាឃ្មុំនឹងម្ចាស់ណាពេលដែលម្ចាស់វិដេកទៅខ្លាឃ្មុំវានៅវានៅចាំមើលម្ចាស់វាដល់ពេលឃើញរុយមករួមម្ចាស់វាបក់បក់ទៅបក់មកបក់ទៅបក់មកដល់ពេលក្តៅក៏ហៅវាបក់ឈ្នះអារុយវារោមភ្នែកម្ចាស់រោមច្រមុះដល់ពេលក្តៅក៏ហៅវាលើកទៅលើកដុំថ្មប៉ុណ្ណឹងមកចាំម្ចាស់វាដេកហើយវាចាំលើកដុំថ្មប៉ុណ្ណាប៉ណៃមកវាចាំវាយរុយក៏សំពងចោលម្ចាស់ងាប់ទៅបាត់ទៅនៅក្នុងសម័យព្រះមានរឿងយ៉ាងដែរខ្ញុំអាត្មាគាត់ថានិទានខ្មែរយើងប្រហែលជាពួកគាត់យកវិជាដកដល់ច្រើនធ្លាប់ជួបអញ្ចឹងធ្លាប់អាននិទានរបស់ខ្មែរណាអាសភៅកូនក្មេងណាអានណាមានរឿងខ្លះទៅចំនឹងរឿងជាដករឿងដែលពពុះធ្លាប់សម្ដែងចេះនៅឃើញថាប្រហែលខ្មែរយើងហើយយករឿងកតិនឹងបន្តែងតាមមើលនៅក្នុងសម័យមួយខ្ញុំអាត្មានិយាយរឿងមួយចុះនៅក្នុងសម័យមួយព្រះប្រសាពុទ្ធព្រះអង្គនៅមុនទៅដែនអន្តកៈដែនអន្តកៈនឹងជាដែនមួយនៅឥណ្ឌាជាជនបទមួយនៅឥណ្ឌារបស់ពួកមនុស្សថ្មិលពាក្យថាមនុស្សថ្មិលអាត្មាមិនចោទថាក្រក់ឯងចង់និយាយថាមនុស្សដែលគ្មានពួកសង្កាត់មាត់ញោមពួកមនុស្សព្រៃពួកភ្នំពួកអីចឹងអាស្អីយល់ដឹងអីទេងើមកភូមិរស់នៅបែបកុលសម្ព័ន្ធដល់ពេលព្រះអង្គនៅមុនទៅថ្ងៃហ្នឹងវាចំអ្នកស្រុកវាចំពេលអ្នកស្រុកលើកតបមួយកាន់លំពែងកាន់ព្រួយកាន់ដាវអ៊ូអអ៊ូអនាំគ្នាស្រែកហោនោះនាំគ្នាដើរមកក្រំតម្រង់ទៅព្រៃដល់ពេលហៅម្នាក់មកសួរថាទៅទៅអីថាទៅច្បាំងមួយមុខព្រោះហេតុអីព្រោះអ្នកស្រុកនោះនាំគ្នាចូលទៅព្រៃទៅមុខពេកចូលទៅរដូវភ្លៀងនោះទៅបេះផ្លែឈើទៅវាមុខខំពេកមិនដឹងជាណាវាបង្កើតគំនិតថានាំគ្នាទៅច្បាំងមួយមុខលេងសិតព្រួយហើយនឹងដើរអ្នកស្រុកមានអញ្ចឹងមែនខ្ញុំមនុស្សពួកមនុស្សនឹងងខ្ញុំមិនដែលឃើញពួកនៅព្រៃអាម៉ាហ្សូនដែលព្រៃអាម៉ាហ្សូនដែលគេលេងរឿងតលាក់កប៉ុងសបកកប៉ុងទៅហើយថាវាដដើមគ្នាបោះចោលកែវមនីបោះចោលមានដដើមកប៉ុងគ្នាវាចំហើយណាពួកមនុស្សមានចង់នាំគ្នាកាន់លំពែងកាន់ដាវនឹងទៅបាញ់មុខកាន់លំពែងកាន់ដាវទៅបាញ់វាជារឿងគួរឲ្យឆោតមែនទេដល់ពេលទៅវាចំមុតតែគ្នាឯងគ្នាឯងដល់ពេលវិខុសងលោកឃើញលោកសំវីថាមនុស្សលងងដល់កម្រិតហ្នឹងណោះបងនិយាយពីមនុស្សល្ងងគួរខ្លាចតើល្ងងខ្លាំងពីគួរខ្លាចចុងអ្នកខ្មែរយើងក៏យ៉ាងដែរល្ងងខ្លាញ់ពេកនិយាយទឿននិយាយប្រាប់ពីខុសពីត្រូវញាត់បានថាកោះចោះវាឆ្ងាយពីធរមិនបានរៀនតលោកដូចគ្នាហ្នឹងមិនដឹងជាបួសហើយលោកអានគំនិតអានសភើស្អីខ្លះបានទីគួរក្បាលលោកមានតែចុងចុងបានធ្វើត្រីសោះបានធ្វើស្អីដំណៃអីទីទួយហ្នឹងសប្ដងថ្ងៃហ្នឹងគួរតែមើលអាតូចតូចអាណាអ្វីដែលវាស៊ីចង្វាក់អញតែចុងបានដល់ជាបានស្អីទេក្នុងសប្ដងថ្ងៃគេឲ្យអានេះពាក់បន្តិចគេឲ្យស្អីបន្តិចលេខដល់ខុសត្រូវឲ្យខ្លះដល់ជាលោកគាត់មិនលោកទេ
្បាពោះចេះតែធំទៅខួរចេះតែល្ងងទៅខ្លះយ៉ាងហើយបានជាស្រុកយើងវិញអញ្ចឹងណាពីដើមគិតថាមានតែលោកទេជាចំហោព្រោះលោករស់ស្រួលជាងគេអត់មានគិតពិសេសទៅកិច្ចអីទេវិតំណេជាងគេការចេញសាងប្រយោជន៍ដល់សង្គមមានតែលោកឯងតំណេជាងគេបើទៅពួកយុវជនគាត់ជាប់រៀនចប់គាត់គិតរឿងគ្រួសារគាត់ខ្លាចគាត់ចាស់ហើយគាត់ពពួលគាត់មកខ្វល់ខ្វាយរឿងសង្គមគាត់ថាខ្ញុំកណាជាប់រៀនដល់ពេលរៀនចប់គាត់ថាអាឡ័យធ្វើការឥឡូវមានប្រពន្ធហើយមានកូនហើយត្រូវចាំប្រពន្ធកូនសិនដល់ថ្ងៃណាគាត់ទៅនេះដល់ពេលសឡឹងមកឃើញតែលោកឯងមានតែលោកឯងបាយទឹកស្រាច់ប្រពន្ធកូនអត់បានគិតម៉ែអើកាប់ចោលសង្ឃនិយាយថាចង់ចុះគេមិនសូវគិតសៅកដាលោកថាបងប្អូនខាងណាមុខណំណែងគួរឲ្យជាប់ជំពាក់កិច្ចការងាររវល់ស្រែចម្ការក៏មានតែលោកឯងកលាស់ជាងគេប៉ុន្តែពេលមើលទៅលោកចុះបើថាតំណែងពួកមន្ត្រីរាជការចុះអាត្មានិយាយឲ្យអស់បើថាតំណែងញោមនេះគាត់ធ្វើមន្ត្រីរាជការណាបើគាត់ជាពុកអលួយក៏ដោយគាត់សូបប៉ាន់ក៏ដោយតំណែងរបស់គេគេបានស៊ីគេឡើងសាក់គេឡើងអីនឹងកតញ្ញូមិនប្រមាណប៉ុន្តែគេបានស៊ីគេមានគេយកនឹងជាសម្អាងគេទៅរកស៊ីទុច្ចរិតដីសុច្ចរិតក្តីវាឆាប់បានគេមានដីគេមានអីអាឯងហ្នឹងមានឈ្មោះទៅទេតំណែងនេះតំណែងនោះឈ្មោះទៅទេសុំហើយនឹងស្អីបន្តិចបន្តួចបតែបតប់ក្មេងខ្មោងដូចឥន្ទាសួរថាបានស៊ីស្អីគ្មានផងទៅទេតែមកខ្ញុំសាប់ចាណាមើលបើពួកហွာចោះអាត្មានិយាយពួកអ្នកស្រុកដែលគេសោកប៉ាន់ឥឡូវនិយាយពីអ្នកសោកប៉ាន់គេខំសោកប៉ាន់ឡើងតំណែងជាស្អីស្អីណាវាអាក្រក់ស្ដាប់វាអាក្រក់មើលមកជាចោះក៏វាបានលុយកាក់ដែរតំណែងហ្នឹងវាឡើងទៅរកស៊ីធូអីចឹងទៅធ្វើជាដឹកឈើដឹកអីលុយក៏វាបានដែរដល់ពេលលោកយើងនេះសួរថាមានស្អីអត់មានផងហ្នឹងគេចេះតាំងឲ្យអានេះឈ្មោះអីអានេះឈ្មោះអីអានេះឈ្មោះអីចេះបន្តឲ្យទៅបកកាត់លេងលេងណាចេះស្អីអានេះឈ្មោះអីឈ្មោះអីឈ្មោះអីឥឡូវយើងគូកវែងកវាមអីតិចតួទៅធ្វើស្ពាន់កំណោអីតិចតួទៅបតិបតប់ទៅតាំងថាវាចេះអាចប្រើមនុស្សបានអាចប្រើលោកបានក៏ទៅលោកញ៉ឹងល្ងងហើយបើតើអង្គុយក្តៅតែអ្នកនិយាយចឹងទេក្តៅតែចឹងបាទអាត្មាគាត់ថានឹងទៅលាក់បាំងអីទៅនិយាយក្តៅចុះពួកបើមិននិយាយចឹងហ្នឹងឯណានិយាយនិយាយក្តៅទៅក្តៅមិនបានចាណាដែរណាគិតមើលថាវាអត់មែនអីទេគាត់ថាតំណែងពួកគាត់ទៅបានស្អីតំណែងពួកលោកមិនអីទេជួនកាលគេបពាក់ផ្លាស់ឲ្យគេពាក់មេដៃឲ្យទៅគេតាំងជាស្អីទៅថ្ងៃណាគេចូលវត្តនឹងឯងទៅរៀបរាប់ទៅខែគេទៅអណែបអណប់រៀបបាយរៀបទឹកជូនគេអញ្ចឹងទៅចំណាយលុយវត្តចំណាយលុយអីទៅទេតែចាំទៅទៅនិយាយវិញយូរគេយកទៅប្រើលេងគេយកទៅប្រើទុកអាត្រួតកូនចៅតូចទៅអាណាមើលមើលផងណាមើលតាណាគេមិនសូវស្រួលអីទូមានវាផងទៅនិយាយវិញអត់ហើយមិនថាយ៉ាប់ណាស់ណាយោដល់បើយ៉ាងមានតែរៀងខ្លួនហើយមានតែថាប្រឹងប្រែងរៀងខ្លួនហើយម៉ាំសើខ្វល់ទេព្រោះវាមិនសូវគិតអនាគតឯងគិតខ្លីគិតតែថ្ងៃហ្នឹងថ្ងៃស្អែកឯងដល់ពេលតទៅមុខទៀតមិនបានមិនឯងដល់ពេលខ្ញុំសើកំពល់ដែរមានរឿងណាដែលវាអត់សក់ទៅត្រាំបាននិយាយទៅយាយញោមគិតទាំងអស់គ្នាញោមសាក់គិតមើលយ៉ាងអាត្មាឡាយហ្នឹងនិយាយពីការសុបាយនៅក្នុងពុទ្ធសាសនាហ្នឹងព្រះអង្គមាននិយាយដែរចាំមើលបើឡើងនិយាយច្រើនពេកចាំលើក្រោយចាំនិយាយបន្ថែមសុបាយបែបភ្លឺនេះជាសុបាយវិនិច្ឆ័យបើនៅសុបាយកំសាន្តវាមិនវិនិច្ឆ័យទេសុបាយសំគួរដល់កាល
សបាយទៅហើយកាន់លក្ខខណ្ឌ2ពេលដែលអញសបាយម្ដងម្ដងបើកាន់លក្ខខណ្ឌ2ទី1គេមិនក្តៅទី2មិនខ្លាញ់ខ្លួនឯងញោមសបាយចុះញោមទៅសបាយណាដែរប៉ុន្តែបើកាន់រឿងពីរយ៉ាងទាំងស្រីទាំងប្រុសអញសបាយក៏ពិតមែនណាប៉ុន្តែការសបាយរបស់អញទី1មិនរំខានគេមិនក្តៅគេដល់ពេលទី2ប្រយោជន៍ដែលខ្លួនឯងត្រូវធ្វើនៅតែគុំអត់ខូចដោយសារការសបាយនឹងទេយ៉ាងដំណើរគឺដំណើរយេអញ្ចឹងណាបតបតមែនប៉ុន្តែដល់យ៉ាងបតបតរលទៅមុខហ្នឹងមែនយេះហើយទៅយេះហើយយេះអីគឺចប់ហើយបកាច់ទៅណាទៅដងតែមួយយ៉ាងគឺចប់ហើយនឹងសបាយឲ្យវាអញ្ចឹងសបាយដែរវាកាច់កង់ដូចដំណើរដើរផ្លូវទៅដើរយើងនឹងបណ្ដើរផ្លូវអញ្ចឹងណាចូលទៅនេះចូលទៅនោះធ្វើការប្រទេសដែរក៏មានផឹកស៊ីរួមជ្រៀងអីកំសាន្តនេះម្ដងការដើរលេងដែររៀនសូត្រក៏អញ្ចឹងអីក៏អញ្ចឹងបើទោះជាលោកក៏ដើរយកមិនឲ្យលោកសបាយហ្មងក៏វាមានធរសបាយបែបលោកយ៉ាងដែរបានតែសុំមកវាទៅញ៉េះទៅវាមានប្រយោជន៍ទៅមុខលហូនចេះមែនបកាច់ទៅតែម្ខាងម្ខាងស្រាដោយស្រាបើពួកកំឡោះកំឡោះខ្មែរយើងខ្លះអ្នកមានប្រពន្ធកូនមួយកូនពីរក្នុងគូក្បាលគាត់មានស្រាទេគាត់យកស្រាជាធំទាំងអស់ជាធំធំជាងអ្វីៗទាំងពួកឲ្យទៅដល់បងតបស្រាគឺគាត់ចោលអ្វីទាំងពួកមកលេងសបាយនឹងអ្នកខ្លះសបាយនឹង KTV រួមជ្រៀងនឹងស្រីបើទៅទៅតែមួយបងគ្រប់យ៉ាងគឺអត់រវល់មានអានឹងជាធំទៅតែផ្លូវកាច់តែមួយមួយបើចាស់ចាស់លោតែសបាយរឿងលខោនរឿងអីរឿងឆ្នោតរឿងអីគឺទៅដល់មកលេងគិតណាខ្លួនឯងចាស់ចិត្តងប់ណាលេងគិតអីហ៎លេងគិតបាបបនណាថ្ងៃមួយដេកយល់សពនឹងទីមទីឲ្យតែយល់សពអាគេលេងឆ្នោតថ្ងៃណាមួយយល់សពឃើញយំរៀងវាយោអូបកអញ្ចឹងក៏នៅតែយល់ក៏នៅតែកាត់ឆ្នោតដែរពួកជក់ឆ្នោតអ្នកជក់ឆ្នោតភ័យច្រើនជាឈួតឲ្យតែយល់សពជួនកាលមិនយល់សពដេកបងយល់សពអើយថ្ងៃនេះសុំយល់សពអាមនុស្សដេកយល់សពដេកលួយណាដេកស្កប់ទេងើបឡើងទៅសុខភាពអត់ល្អទេគេមិនចង់យល់សពទេមនុស្សតែកាលណាយល់សពដេកមិនស្រួលទេប៉ុន្តែពួកឆ្នោតច្រើនឈួតមុនដេកច្រើនអង្វរឲ្យខ្លួនឯងយល់សពបងស្រស់ថ្ងៃនេះយល់សពមួយទៅហើយអ្នកយល់សពមិនដេកលួយដែរយល់សពអត់ស្រួលទេអាត្មាព្រោះរឿងដេកយល់សពដេកស្រួលទេខូចសុខភាពអត់ដូចតែយើងមុនដេកចឹងដល់ម៉ោងចិត្តដេកយើងនិយាយច្រើននឹងគិតច្រើននេះទៅដល់ពេលដេកទៅបរកម្មទៅនឹងនិយាយត្រាតែមានអត់ដេកលក់ទេដល់ម៉ោង3នោះបានចាប់ដើមលក់បន្តិចមិនដឹងជីគិតស្អីហ្នឹងបើថ្ងៃណាទៅអស់កម្លាំងខ្លាំងទៅក៏បានលក់ទៅពូអ្នកដេកយើងសពដេកស្រួលទេសុខភាពមិនល្អទេបើអ្នកឆ្នោតនឹងគិតរឿងចង់បានខ្លាំងពេកទៅលេងខ្វល់រឿងហ្នឹងថ្ងៃណាមួយទៅយំរេងមកយកណាយើងនិយាយចឹងយំរេងមកយកគេបញ្យល់សពទៅគឺយំរេងពីកាន់ដាវបងអូកកអញ្ចឹងគាត់នៅតែកាត់ឆ្នោតដែរអូកកយំរេងពីដល់ពេលយំរេងជើងពីគ្នាពីរនាក់លេខ4អញ្ចឹង24អូកកនោះកកកាន់ក្បិតផងក្បិតវាបិចិតអញ្ចឹង7 24ហ្នឹងទៅអញ្ចឹងវិញវាចេះទៅទៅប្រទេសក្រាស់បើសบายសบายកាច់ទៅអញ្ចឹងមកទៅសบายបែបស្រាស្រាសบายបែបតាមញៀនតាមញៀនគុកស្រុកយើងចង្អៀតបើប្រទេសហ្វាំងឡង់ប្រទេសអីនោះគេថាគុកគេចង់រំលាយគុកខ្លះព្រោះអត់មានមនុស្សជាប់ប្រទេសនៅអឺរ៉ុបមកដល់សប្តាហ៍ថ្ងៃហ្នឹងប្រជាជនគេមានការយល់ដឹងច្រើនគេថារដ្ឋាភិបាលគេថ្ងៃមុនរដ្ឋាភិបាលប្រទេសមួយនោះគេថាគេនឹងរំលាយគុកចោលព្រោះវាអត់មានមនុស្សជាប់វាចំណាយលុយទៅទេដល់ពេលស្រុកយើងត្រូវពង្រីកគុកចង្អៀតត្រូវពង្រីកថែមបាទហ្នឹងវាបញ្ជាក់ឲ្យឃើញថាពលរដ្ឋយើងយ៉ាងម៉េចបានបានអួតម្លេះទេតែកន្លែងណាអួតហ่ะហើយអ្នកវិភាកនោះមិនដឹងស្អីទេពួកគាត់នឹងលើតាតា3 4នាក់
និយាយឲ្យតែគេជេរធ្វើអាក្រក់ច្រើនពេកមិនដឹងទៅការពារយ៉ាងម៉េចពីដើមឡើងសល់កន្លែងល្អខ្លះវាគួរតែពិភាក្សាណាកិច្ចតែនេះកិច្ចតែនោះហើយពេលធ្វើអាក្រក់ច្រើនពេកទាំងវិភាគថាមិននិយាយឲ្យទៅបានហ្នឹងជិលខ្វល់ហ្នឹងនិយាយទៅរួចខ្លួនហ្មងចេញពីយកមកទៅពេកទៅពេកចាប់ថ្ងៃញោមញោមបាច់ខ្វល់រឿងអ្នកភាកទេបាច់យកចិត្តស្ដាប់អ្នកភាកទេណាបើជាព័ត៌មានអីកណ្ដាលនិយមអីទេស្ដាប់ទៅប៉ុន្តែបើទៅរឿងអ្នកវិភាកដូចតាអីនោះបាច់ស្ដាប់ទេស្ដាប់អីនាំឲ្យឈឺចិត្តធ្វើអីទេគឺគិតថាធ្វើម៉េចបង្កើតការយល់ដឹងរបស់ខ្លួនទៅបានតែមួយនឹងទៅបានដោះស្រាយវិធីបានជាកំណត់ផ្នែកធម៌ដោយកំណត់ផ្នែកទស្សនៈវិស័យផ្នែកសកលនិយមផ្នែកអីផ្លូវលោកផ្លូវអីទាំងអស់យល់សបិនថ្វាយបង្គំព្រះយ៉ាងម៉េចវិញលោកគ្រូមានថាយើងនឹកព្រះហ្នឹងយល់សបថ្វាយបង្គំព្រះមកវារលឹកដល់ព្រះវិញហ្នឹងគាត់យល់សបថ្វាយបង្គំតែបានបពួរអ្នកកាត់ឆ្នោតតែជាគាត់យកព្រះទៅកាត់ឆ្នោតទៀតតែមើលព្រះលេខម៉ានទៀតហើយហើយយល់សបដល់តែមែនទៅគឺបីតែភ្ញាក់ហ្នឹងគាត់មានលេខឆ្នោតដែរឃើញគេគ្រោះថ្នាក់ចរាកចរាចរទៅឡានបុកដាច់ក្បាលទៅកាត់លេខឆ្នោតអញ្ចឹងទៅកប៉ែតក្បាលកប៉ែត8ឡានកង4អញ្ចឹងទៅ84អញ្ចឹងញ៉ាំតែពូអ្នកចាក់ឆ្នោតគេច្រើនឈួតញ៉ាំអ្នកចាក់ឆ្នោតដល់ប្រិតមែនទេឈួតហើយអ្នកកុំលេខឆ្នោតបរដ្ឋាភិបាលយើងឯងមិនគាត់និយាយថាឆ្នោតជំនួយឆ្នោតចិនគឺថាជួយពង្រឹងនៅសេដ្ឋកិច្ចជីវភាពស្រុកខ្មែរយកតែនិយាយទៅរួយអាចជាគិតឬនឹងស្អីគាត់ហេតុតែក្រៃចិត្តចិនខ្លាំងពេកໃສលុយគេជាពាក់គេពេកដល់តែមែនតែចិនយកគ្រឿងបំពល់មកដាក់ក្នុងស្រុកខ្មែរវាទៅជាឆ្នោតចិនជួយពង្រឹងស្អីណាជីវភាពរបស់ប្រជាពលរដ្ឋចេះតែនិយាយទៅរួយតែមានឯប្រវត្តិឆ្នោតលបែងលើលងជួយពង្រឹងជីវភាពរបស់ពលរដ្ឋទោះបីតែចិនត្រកវាក៏វាមកមានដែរវាដើរចាប់ពួកលបែងហ្គេមលបែងអីវាហាមឯមុនចិនរដ្ឋបាលចិនចេញច្បាប់ហាមសិស្សសាលាឲ្យលេងហ្គេមរូលហ្គេមអីនោះណាគេបាញ់គ្នាគេខ្លាចពលរដ្ឋគេខូចខួរក្បាលចូលកបាត់ចោលការងារទូនីតិឯងទៅនិយាយរឿងឆ្នោតចិនហ្នឹងចិនជូននឹងសម្រាប់មកចាក់ឡើងយើងទេឆ្នោតហ្នឹងទៅបនបេសជាអីទៅពួកម្នាក់ចេញពីគុកបញ្ជូនរុញមកស្រុកខ្មែរចិនយកទៅសម្រាប់មកចាក់យើងបើអ្នករ៉ូស៊ីវិនិយោគនោះក៏មកចំណេញយើងដែរមិនខាតទេបើស្មារគឺចំណេញបានមកហើយថាចិនមកខាតយើងអូដាច់ខាតណាដែលមានប្រវត្តិខ្មែរយើងណាចំណេញលើចិនមានទេហេតុព្រោះតែរឿងជំពាក់ចិនច្រើនពេកមានសម្ពាធពីចិនហ្នឹងជាតែនិយាយទៅទៅពីទៅពីឯណាឆ្នោតណាពង្រឹងឯណាជាក្បាលណាគាត់គិតមិនគាត់បើគុំនិយាយពីគាត់គ្រប់យ៉ាងនៅលើគាត់ប្រយ័ត្នគាត់រោរឿងដាក់គុកគាត់ថាវាមិនត្រូវទៅនោះទេរឿងឆ្នោតបើសិនបើគេបើកហើយកុំលេងមកមិននិយាយໄວឆ្ងាយទេខ្ញុំគ្រាន់និយាយថាបើខ្ញុំសុបាយសុបាយត្រូវទៅដល់គិតដល់ប្រទេសរបស់យើងផងគិតដល់ប្រយោជន៍រួមនៅមានសុជីវធម៌នៅមានសិលធម៌នៅគិតមុខគិតក្រោយប៉ុនគូឆ្លៀតសុបាយបានរួមក៏ដល់ច្រៀងក៏ដល់ផឹកក៏ដល់យើងមើលស្ថានភាពស្រុកយើងគឺមើលពីកម្លាំងខ្លួនឯងផងមើលការមើលពេលវេលាមើលវ័យផងកុំលេងទៅតែមួយតែមួយដាច់បង្ហៀទៅចុងកើតទីស្រុកយើងវិញអស់កណាថ្វាយបង្គំសូមសួរសំណួរមួយតាមនុស្ស
អែបអបគឺជាមនុស្សបែបណាគឺជាមនុស្សយ៉ាងไรមនុស្សអែបអបនោះយ៉ាងไรខ្លាំងណាកណាឆ្លើយតាមអារម្មណ៍មិនឆ្លើយតាមគួរក្បាលអេអូចាក់ចុចនឹងខ្មែរយើងនឹងអាធរនឹងធ្លាប់ឲ្យប្រទេសយើងវិញនេះហ្នឹងតាតាមប្រវត្តិរបស់ខ្មែរយើងប្រទេសព្រះរាជាតែឆ្លោះគ្នាចែកដីគ្នាដោយសារពួកមន្ត្រីនៅក្រៅវាទទួលប្រយោជន៍ស្មើគ្នាជាពិសេសបារោហិតនឹងអាមាត្យបារោហិតនឹងបារោហិតហើយនឹងមហាថ្លឹកហើយនេះអាពួកមន្ត្រីក្រៅក្រៅដែលវាទទួលប្រយោជន៍ពីព្រះរាជាណាវាបានច្រើនជាងបានអីវាច្រើនតែផ្លុំទៅជាព្រះរាជាដល់ពេលព្រះរាជាណាល្ងងទៅវាចិត្តតែសំទុះមើលអំខានខាងទៀតឆ្លោះគ្នាវិញហ្នឹងឯងខ្មែរយើងប្រវត្តិរបស់ខ្មែរយើងបែកគ្នាដោយសារតែមន្ត្រីចាក់ដល់ពេលបរទេសបំផ្លាញខ្មែរក៏សិក្សាតាមនឹងដែរគឺគាត់មើលរកខ្មែរខ្មែរយើងបកកែខាងជឿមចេះគិតដល់ពេលយើងផ្លុំតិចនេះតិចផ្លុំតិចនោះតិចដូចរឿងដាច់ដូចរឿងលុលណុលហ្នឹងប្រវត្តិសាធារណៈសាធារណៈរដ្ឋនិងសង្គមរាជនិយមសង្គមរាជនិយមនិងសាធារណៈរដ្ឋគឺត្រូវបានគេផ្លុំការ៉េផ្លុំការ៉េផ្លុំតិចទៅមកទៅមកទៅឆ្លុះនឹងវល់វិញហ្នឹងហើយពីសម័យបុរាណគឺគេផ្លុំតិចចឹងដែរបានសម័យវិដាខ្មែរយើងភ្លុំជាតិខ្មែរយើងដែលពេលលើកបរទេសភ្លុំជាតិខ្មែរយើងចិត្តតិចអីតិចនោះនេះការសង្គ្រាមក្នុងប្រទេសដូចហ្នឹងអញ្ចឹងហើយរឿងវិជាសខ្មែរស្អប់ពួកនេះអែបអបនឹងខ្លាំងខ្លួនឯងបួសទៅដល់20ឆ្នាំទៅអប់រំចិត្តមិនវាទៅជាស្អប់ពួកអញ្ចឹងវិញជួនកាលទៅនៅជុំគ្នាគ្មានធ្វើប្រយោជន៍ទេបើមិនធ្វើប្រយោជន៍ទេខាងមរាជើងយកជើងរៀងទឹកនៅតែខ្លួនមួយមិនសុខទេយេចុះយេចុះមើលមុខមើលក្រៅទៅចាក់តនេះចាក់តនោះតិចខូចកិច្ចការអស់លេងកិច្ចការបណ្ណាបណ្ណៃប្រយោជន៍របស់មនុស្សទៅទៅវាស្ទះទៅលើអាមនុស្សម្នាក់ហ្នឹងអេអុយអុយកិច្ចការអវិញចឹងហ្នឹងណាជួនកាលយើងនៅក្នុងវត្តធ្វើប្រយោជន៍ដល់វិខុសាមណេរធ្វើប្រយោជន៍ដល់ពហោះធ្វើប្រយោជន៍ដល់អីចឹងទៅហើយអ្នកដែលបានសេមិនបានចុកវាចិត្តតែសលឹងឃើញយើងទៅវាចំណែនឬអីចឹងទៅចិត្តតែទៅផ្លុំតនេះតិចទៅផ្លុំតនោះតិចហើយលើនឹងសង្កត់ពីយើងទៅរៀងកេះការងារទៅខូចអលីងតែអញ្ចឹងពួកមនុស្សអែបអមតាមការសង្កល់សម្រាប់អារម្មណ៍របស់កណាចូលចិត្តពួកអញ្ចឹងមិនអត់ទេទៀតនៅក្នុងស្រុកខ្មែរយើងតបណាអ្នកអែបអមភាសាមួយទៀតថាអមីអថោអមីអថោអែបអបអាចារ្យមកចោមពួកសំរាមពួកតកៅពួកឆ្លើងអីចឹងគេនិយាយភាសាគេរស់ស្ដាប់អូញោមគាត់ថាសូមឆ្លើយសំណួរសិលមិញផងឥឡូវឡាយមកយូរហើយមិនអាចឆ្លើយបានទេញោមយូរជ្រៅហើយអាត្មាអស់កម្លាំងថ្ងៃនេះនិយាយឡើងជាប់គ្នាព្រឹកមិញទៅនិយាយសិស្សសាលាថ្នាក់ទី9ទី10មកមកមកព្រឹកដល់ពេលពេលថ្ងៃទៅជាមួយអ្នកទី11ទី12មុននេះមុនឡាយមិញនេះទៅសំដែងធម៌មួយយាយតានៅស្រុកមេសាភូមិមេសានៅទៅដល់ឃើញយើងយាយតាសង្វេកមកខ្ញុំគាត់ទៅដល់គាត់ចាស់ចាស់ហ្នឹងគាត់អង្គុយស្ពះហ្នឹងគាត់ដាក់ក្បាលអញ្ចឹងហើយមិនដឹងថាគាត់និយាយអាត្មានិយាយទៅគាត់ស្ដាប់បានអត់ដល់ពេលនិយាយយូរយូរយូរទៅអាត្មាចេះនិយាយខ្ញុំបើស្ដាប់មិនយល់ទៅវិញណាព្រោះប្រកាសវិធីរបស់គេហ្នឹងបន្ទាប់ពីជាប់សម្ដែងធម្មទេសនាគេមានកុនចាក់ហើយអាកុនវានៅពីមុខ
ក្មេងៗវាចាំមើលគាត់ហើយពួកធំបាស់វាមានទៀតដល់ពេលចាស់ចាស់គាត់អង្គុយស្ដាប់អញ្ចឹងអាមាឃើញពួកគាត់ដូចមិនសូវកម្រើកអាមាថាអាមាប្រាប់គាត់ថាញោមបើស្ដាប់អត់យល់ទៅវិញការសំដែងធម៌នេះនិយាយធូរមែនតើហ្នឹងណាអាមាថាការសំដែងធម៌នេះសំដែងតតែព្រឹកទៅឈប់ដល់ពេលយើងពួកក្មេងៗនៅក្បែរនោះគឺធ្វើភ្នែកសយទៅចប់បាទអាត្មានិយាយនិយាយលេងទេបាទថាបើញោមអត់យល់ទេអត់ទៅវិញទេពួកហៅលោកមកហើយមានធ្វើអីលោកអាត្មានិយាយសាច់តែអាត្មាថាអត់ឈប់ទេបើអត់យល់ដល់ពេលដាក់សតិអារម្មណ៍គាត់ទៅនិយាយច្រើនមួយគាត់ទៅគាត់បានយល់ខ្លះពួកលោកនិយាយលោកតាខ្លះគាត់មកស្ដាប់គាត់គាត់ថាបានបន់គាត់គិតរឿងបន់ដល់ពេលគាត់គិតរឿងបន់គាត់អត់បានយល់ថាលោកនិយាយអីទេម្យ៉ាងទៅគាត់ចាស់យើងនិយាយញាប់យើងនិយាយពាក្យខ្លះកប់នៅអញ្ចឹងទៅគាត់ស្ដាប់មិនទាន់អានពួកគាត់ណាចេះតែមើលមើលទៅនៅឃើញអើយលោកយាយលោកតាស្រុកខ្មែរអញស្លូតទៅស្លូតអនក៏អនទុនក៏ទុនយ៉ាងហ្នឹងហើយមកកើតចំសម័យមនុស្សខូខើមនុស្សមានកលមានបិចពឹសពលសពគ្រប់នេះហើយពួកគាត់រស់នៅក្នុងចំណោមចំណោមអ្នកអញ្ចឹងអញ្ចឹងតាទៅរកក្តីសុខឯណាបាទទុនក៏ទុនស្លូតក៏ស្លូតត្រង់ក៏ត្រង់អនក៏អនឲ្យទៅឆ្វេងឆ្វេងទៅស្ដាំទៅស្ដាំស្ពះដល់ទៅពីស្ពះឈរដល់ពីឈរឲ្យថាមិនថាអញ្ចឹងហើយបើយ៉ាងនឹងនេះដូចគុលឈើនេះហើយមកកើតក្នុងចំណោមចំណោមមនុស្សដែលពុះពលពេញទឹកពេញដីតើពួកគាត់ត្រូវបានក្តីសុខមិនកើតហើយបើកូនចៅក្រោយក្រោយមកអញ្ចឹងដែរគាត់មិនវេទនាណាខ្ញុំមានពេលខ្លះសំដែងដែរធោះគាត់ដល់រឿងនឹងអារម្មណ៍បែកទៅណានោះទៅឆ្កយណាផ្លិចធោះទៅបាត់ត្រង់យើងលំបាកមែនតើវាតើតែញោមគ្រប់គ្នានឹងឯងចូលរួមនិយាយស្ដី៥ពួកក្មេងក្មេងដាស់តឿនវារឿងណាដែលគួរតែនិយាយបាននិយាយទៅមើលកាលមើលវិធីសោះគួរនិយាយទៅមិនដឹងថាត្រូវនិយាយពីណាទៀតទេមានពេលហ្នឹងបើទៅគិតរឿងបញ្ហាឯងខ្លាចនិយាយខ្លាចចោលទេញោមចាំថ្ងៃណាវិញចាំថ្ងៃណាដែលផុតរឿងហ្នឹងញោមចាំថ្ងៃណាដែលនិយាយថាមានបញ្ហាយើងគ្រាន់និយាយពីខុសពីត្រូវគ្រប់តាគ្នាទៅគឺគ្មានបញ្ហាអីទេចម្រើនពរបណ្ដឹងសតចាស់ខ្ញុំព្រោះយកជ្រៅហើយអាត្មានិយាយច្រើនដែរចាំមើលไลน์លើក្រោយទៀតខ្ញុំអាចចូលនោះចូលសួរបានមកផ្លេចប្រធានបតដែលខ្ញុំសួរសិលមិញទៅណាយនិយាយពីរឿងការសុបាយត្រូវតំណងសុបាយបែបមិញណាសុបាយគឺមិនពាល់ប្រយោជន៍គេមិនរំខានគេហើយមិនបំផ្លាញខ្លួនឯងអញសុបាយពិតមែនប៉ុន្តែប្រកាន់គោលការណ៍ពីរទី1មិនរំខានគេមិនបំពានគេមិនខូចប្រយោជន៍គេมันផ្ដាល់ទុកដល់គេมันក្តៅគេដល់ពេលគោលការណ៍ទី2គឺมันទម្លាយប្រយោជន៍ខ្លួនឯងចោលការរៀនសូត្រការងារសតិអារម្មណ៍ផ្លូវចិត្តបញ្ញាការចេះចាំគឺมันឲ្យបំផ្លាញវាទេអញ្ចឹងប្រទេសជាតិរបស់ខ្លួនការងាររបស់ខ្លួនពួកគណៈមិត្តភ័ក្តិកំប្រុសតែរឿងសុបាយសំផ្លាញក្នុងចោលត្រូវរសារវាទុកហើយនៅប្រកាន់គោលការណ៍ទី2គឺមិនបំពានគេមិនឲ្យគេក្តៅហើយសុបាយចុះបែបហ្នឹងត្រូវតាមធម៌ព្រះមិនវិនិច្ឆ័យទេផឹកក្តៅអីក្តៅចម្រើនពរញោមប៉ុណ្ណឹងសិនចុះញោមអាត្មាចាំមានពេលក្រោយទៀតនឹងពយលញោមទៀត